អ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំ
និងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំៗលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសេសជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណាប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10%ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរតែខ្ចីហើយតែសុំទិញនៅឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានាដើម្បីទទួលបានអាណត្តិទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាតហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែនគម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្ដល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រជាជាតិកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebank.cambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យ
និងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយ
ច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំៗលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសេសជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10%ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមក ចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរ តែខ្ចីហើយតែ សុំពីអ្នកឯកសារចុះមានទ្រព្យធានាដែរឬទេបង ត្រូវមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអាណត្តិទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរ ហេលុយមែន គម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្ដល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រជាជាតិកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000ជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebank.cambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ 096 811 1118 ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញមកកាន់តែអស្ចារ្យ
និងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះផ្នែកសាធារណៈនៃកម្មវិធីពន្លឿនអាជីវកម្មថ្នាក់ Digital រដូវកាលទី2កម្មវិធីនេះត្រូវបានរៀបចំឡើងនិងប្រព្រឹត្តទៅក្នុងរយៈពេល16សប្តាហ៍
ដែលគិតចាប់ពីថ្ងៃទី23ខែមករាឆ្នាំ2023រហូតដល់ថ្ងៃទី22ខែមិថុនាឆ្នាំ2023ដើម្បីគាំទ្រធុរកិច្ចថ្មីដែលមានគំរូអាជីវកម្មឬផលិតផលប្រកបដោយភាពច្នៃប្រឌិតនិងនវានុវត្តន៍ក្នុងការជំរុញសហគ្រាសធុនមីក្រូតូចនិងមធ្យមដែលហៅថា MSMEs ធ្វើទំនើបកម្ម Digital ដែលហៅថា Enterprise Growth Digital សម្រាប់ចូលរួមជំរុញផ្នែកធុរកិច្ច Digital ឲ្យស្របទៅនឹងបរិបទនិងការវិវត្តនៃសេដ្ឋកិច្ចនិងសង្គម Digital ក្នុងប្រទេសកម្ពុជាគិតត្រឹមថ្ងៃនេះកម្មវិធីបានឈានមកដល់ដំណាក់កាលចុងក្រោយនៃកម្មវិធីដែលមានឈ្មោះថាថ្ងៃបទបង្ហាញសាធារណៈជាមួយគ្នានេះដែរក្រោយពីទទួលបានការគាំទ្រផ្សេងៗដូចជាការបណ្ដុះបណ្ដាលជាក្រុមពីអ្នកជំនាញការតម្រង់ទិសជាមួយអ្នកតម្រង់ទិសនិងសហគ្រិនប្រចាំការនិងការតាមដានយកចិត្តទុកដាក់ពីក្រុមការងាររៀបចំកម្មវិធីផ្ទាល់ក្នុងរយៈពេល12សប្តាហ៍នៃដំណាក់កាលពន្លឿនអាជីវកម្មខ្ញុំសង្ឃឹមនឹងជឿជាក់ថាក្រុមធុរកិច្ចថ្មីទាំងអស់ពិតជាបានត្រៀមខ្លួនរួចជាស្រេចក្នុងការធ្វើបទបង្ហាញបែបអាជីវកម្មឲ្យអស់ពីសមត្ថភាពទៅកាន់គណៈកម្មការកិត្តិយសនាថ្ងៃនេះជាបឋមខ្ញុំបានសូមគោរពនិងសម្ដែងការអរគុណជូនចំពោះគណៈកម្មការកិត្តិយសទាំង5រូបរួមមានលោកស្រីមាសម៉ូលីកាជាសហស្ថាបនិកនិងនាយិកាប្រតិបត្តិនៃ AI Care Benefit Group លោកស្រីគឹមតលតានជាអគ្គនាយកនិងស្ថាបនិកនៃក្រុមហ៊ុន Grow for Growth Consultant លោក Tim Greenthal ជានាយកគ្រប់គ្រងផ្នែកទីផ្សារនៃ Wing លោកឈរសផាណៈជាអនុប្រធាននាយកប្រតិបត្តិបច្ចេកវិទ្យានិងនវានុវត្តន៍នៃក្រុមហ៊ុន IT អាណាចក្រ Holding និងលោកលេងប៊ុនមេងជាប្រធានផ្នែកវិនិយោគនៃក្រុមហ៊ុន Mekong Strategic Capital ខ្ញុំបានសូមបញ្ជាក់ផងដែរថាកម្មវិធីនេះមានការផ្សាយបន្តផ្ទាល់តាមរយៈបណ្ដាញសង្គម Facebook ផ្លូវការរបស់មជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោមុននឹងចាប់ផ្ដើមកម្មវិធីខ្ញុំបានសូមអនុញ្ញាតជម្រាបជូនពីរបៀបវិរៈនៃកម្មវិធីនាព្រឹកនេះដូចតទៅកម្មវិធីដំបូងការណែនាំអំពីកម្មវិធីពន្លឿនអាជីវកម្មនិងនីតិវិធីផ្សេងៗនៃបទបង្ហាញជាសាធារណៈដោយកញ្ញាអឹមចន្ទធីអ្នកសម្របសម្រួលកម្មវិធីធុរកិច្ចថ្មីនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោកម្មវិធីទី2ការធ្វើបទបង្ហាញរបស់ក្រុមធុរកិច្ចថ្មី AdMe, HIM, Consultech និង Daily Plus Online បន្ទាប់គឺការសម្រាកពិសាអាហារសម្រន់កម្មវិធីទី3ការធ្វើបទបង្ហាញរបស់ក្រុមធុរកិច្ចថ្មី12រៀនអានសេវសង្គមនិង STEM Unity កម្មវិធីទី4ការផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីដោយគណៈកម្មការកិត្តិយសជាចុងក្រោយគឺការសម្រាកពិសាអាហារថ្ងៃត្រង់និងការបូកសរុបបន្ទុកដោយគណៈកម្មការកិត្តិយសក្នុងនាមតំណាងឲ្យគណៈចាត់តាំងនៃកម្មវិធីខ្ញុំបានមានកិត្តិយសសូមជម្រាបលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ឲ្យបានជ្រាបថាកម្មវិធីនេះត្រូវបានរៀបចំឡើងដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោនិងសហការរៀបចំដោយសហគ្រិនខ្មែរយើងក៏មានអ្នកឧបត្ថម្ភ Diamond ពីធនាគារ Wing អ្នកឧបត្ថម្ភ Platinum ពីធនាគារវឌ្ឍនអាស៊ីចំកាត់ ABA Bank និងអ្នកឧបត្ថម្ភ Go ពីធនាគារសហគ្រាសទុនតូចនិងមធ្យមកម្ពុជា SME Bankជាចុងក្រោយខ្ញុំបានក៏សូមថ្លែងអំណរគុណដល់ដៃគូសហការចំនួន31ស្ថាប័នដែលក្នុងនោះរួមមានដៃគូចែករំលែកចំណេះដឹងគឺក្រុមហ៊ុន IG អាណាចក្រ Holding ដៃគូប្រព័ន្ធផ្សព្វផ្សាយដែលមានដូចជា Fresh News, Apsara Media Service និងដៃគូកម្មវិធីដែលក្នុងនោះមានដូចជាក្រុមហ៊ុនបញ្ជីក្រុមហ៊ុន Bill 24ក្រុមហ៊ុន មរបស Technology ក្រុមហ៊ុន Reactor School ក្រុមហ៊ុន Startup Grind ភ្នំពេញសមាគមសហព័ន្ធហិរញ្ញវត្ថុនិងបច្ចេកវិទ្យាកម្ពុជាក្រុមហ៊ុន Huaweiក្រុមហ៊ុន Amazon Web Service ក្រុមហ៊ុន Siva Capital ក្រុមហ៊ុន Mekong Strategic Capital បណ្ដាញវិនិយោគិនកម្ពុជាក្រុមហ៊ុន iCare Benefit Cambodia ក្រុមហ៊ុន Boost Digital ការិយាល័យ MeTV សិទ្ធិស័ក្តិក្រុមហ៊ុន The Desk Co-working Space ក្រុមហ៊ុន Omoham ក្រុមហ៊ុន IDT Media វិទ្យាស្ថាន CCI មជ្ឈមណ្ឌល Local Lab Cambodia បណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជាសាកលវិទ្យាល័យ Camden មជ្ឈមណ្ឌលជាតិបណ្ដុះធុរកិច្ចថ្មីនៃកម្ពុជាសាកលវិទ្យាល័យអន្តរជាតិ Paragon វិទ្យាស្ថាន TAC Global សាកលវិទ្យាល័យជាតិគ្រប់គ្រងវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនិងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសម្រាប់កម្មវិធីដំបូងខ្ញុំបានសូមអញ្ជើញកញ្ញាអឹមចន្ទធីអ្នកសម្របសម្រួលកម្មវិធីធុរកិច្ចថ្មីនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោឡើងមកធ្វើបទបង្ហាញណែនាំអំពីកម្មវិធីពន្លឿនអាជីវកម្មនិងនីតិវិធីផ្សេងៗនៃបទបង្ហាញសាធារណៈបាទសូមអរគុណHello
ចាសូមអរគុណវិធីកសម្រាប់ការបើកនៅកម្មវិធីដ៏ក្បោះក្បាយជាបឋមនាងខ្ញុំសូមគោរពទៅកាន់គណៈកម្មការទាំង5រូបក៏ដូចជាអ្នកតំណាងរបស់ស្ថាប័នដៃគូទាំងអស់ដែលបានចូលរួមនៅក្នុងថ្ងៃនេះហើយក៏សួស្តីទៅកាន់វត្តមានរបស់សមាជិកនៃ Start up របស់យើងទាំង10រូបដែលមានវត្តមាននៅក្នុងទីនេះផងដែរចាអញ្ចឹងថ្ងៃនេះខ្ញុំតំណាងឲ្យក្រុមការងារក៏ដូចជាអ្នករៀបចំនៅកម្មវិធីសូមធ្វើបទបង្ហាញខ្លីពាក់ព័ន្ធជាមួយនឹងprocedure ក៏ដូចជាចាច់ជីង criteria មួយចំនួនដើម្បីឲ្យ start up ទាំង10ក៏ដូចជាអ្នកចូលរួមនៅកម្មវិធីទាំងអស់ដឹងអំពីកម្មវិធីរបស់យើងនៅនាព្រឹកនេះចាអញ្ចឹងសូមចូលទៅកាន់ slide តែម្ដងចាចាអញ្ចឹងថ្ងៃនេះគឺជាថ្ងៃបទបង្ហាញសាធារណៈឬជាថ្ងៃបិទបញ្ចប់នៃកម្មវិធីរបស់យើងតែម្ដងអញ្ចឹងសូមវងកញ្ចក់ដើម្បីធ្វើការបង្ហាញទៅកាន់វត្តមានរបស់អ្នកទាំងអស់គ្នានៅក្នុងទីនេះដែលជាអ្នកចូលរួមដែលជាអ្នកសហការនៃកម្មវិធីក៏ដូចជាក្រុម start up ទាំង10ក៏ដូចជាបងប្អូនដែលទស្សនានៅក្នុងការ live របស់យើងដើម្បីឲ្យដឹងអំពីកម្មវិធីរបស់យើងផងដែរថាកម្មវិធីរបស់យើងធ្វើឡើងដើម្បីអីហើយមានដំណាក់កាលអ្វីខ្លះដែលបានឆ្លងកាត់មករហូតដល់ថ្ងៃនេះចាអញ្ចឹងទៅមួយខ្ញុំទាំងអស់គ្នាអញ្ចឹងសូមសង្ខេបខ្លីអំពីកម្មវិធីរបស់យើងដែលយើងហៅថា DPA ភាគច្រើនយើងហៅពាក្យកាត់អញ្ចឹងពាក្យពេញរបស់យើងគឺ Digital Platform Accelerator Cohort 2អញ្ចឹងកម្មវិធីរបស់យើងដើរមកដល់ Cohort 2ហើយដែលជារដូវកាលទី2របស់យើងដែលយើងផ្ដោតសំខាន់នៅក្នុងការស្វែងរកក៏ដូចជាការធ្វើការជាមួយនឹងធុរកិច្ចថ្មីដែលមានគំរូអាជីវកម្មដែលផ្ដោតលើ Digital ដើម្បីគ្រប់គ្រងសហគ្រាសធុនមីក្រូតូចនិងមធ្យមក្នុងការធ្វើទំនើបកម្ម Digital ឬបដិវត្តកម្ម Digital ឬក៏យើងហៅថា Digitalization ចាអញ្ចឹងកម្មវិធីរបស់យើងមានដំណើរការទៅរយៈពេល16សប្តាហ៍ហើយថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃការធ្វើបទបង្ហាញចុងក្រោយរបស់ធុរកិច្ចថ្មីរបស់យើងផងដែរអញ្ចឹងខ្ញុំសូមបន្តទៅបន្តិចទៀតអញ្ចឹងកម្មវិធីនេះផងដែរមានដំណាក់កាល4សំខាន់ដែលបានកើតឡើងដែលដំណាក់កាលចុងក្រោយនេះគឺជាថ្ងៃបទបង្ហាញហើយសូមជម្រាបជូនទៅកាន់គណៈកម្មការក៏ដូចជាអ្នកចូលរួមទាំងអស់ថាយើងបានឆ្លងកាត់3ដំណាក់កាលរួចមកហើយដែលរាប់ចាប់ពីថ្ងៃនៃការបើក application របស់យើងតាំងពីថ្ងៃទី23ខែមករានៃឆ្នាំ2023នេះចាអញ្ចឹងក្នុងដំណាក់កាលទី1ខ្ញុំសូមសង្ខេបខ្លីបន្តិចទៀតថាកម្មវិធីរបស់យើងបានទទួលនៅ potential application រហូតដល់ទៅ31ដែលក្នុងនោះមានការជំរុះដោយគណៈកម្មការនៃការជំរុះរបស់យើងជ្រើសរើសយកអ្នកដែលបានត្រៀមខ្លួនឬក៏ក្រុម start up ដែលបានត្រៀមខ្លួនរួចជាស្រេចក្នុងការចូលរួមជាមួយយើង14ក្រុមវគ្គនេះគឺជាវគ្គតានតាំងដូចគ្នាព្រោះដោយសារយើងមើលឃើញសក្តានុពលរបស់អ្នកចូលរួមដែលបានដាក់ពាក្យមកហ្នឹងគឺច្រើនដែរចាប៉ុន្តែយើងត្រូវជ្រើសរើសក្រុមណាដែលពិសេសក្នុងការដើរជាមួយយើងរយៈពេល16អាទិត្យហ្នឹងចាហើយកុំមានការបង្កើតនៅក្នុងដំណាក់កាលនេះផងដែរយើងបានបង្កើតនៅកម្មវិធីមួយដែលជាកម្មវិធី launching ក្នុងការបង្ហាញក៏ដូចជាស្វាគមន៍ទៅកាន់ដៃគូសហការរបស់យើងអ្នករៀបចំនៃកម្មវិធីក៏ដូចជាក្រុមដៃគូសហការរបស់យើងទាំងអស់ដើម្បីធ្វើការស្វាគមន៍ធុរកិច្ចថ្មីទាំងអស់ដែលយើងបានជ្រើសរើសទាំង14ក្រុមក៏ដូចជាការបង្កើតនៅ networking នៅក្នុង ecosystem របស់ start up ផងដែរចា៎មកចូលមកដល់ដំណាក់កាលទី2គឺជាដំណាក់កាលមួយដែលមានរយៈពេល12សប្តាហ៍សុំទោសអធិស្ឋាន2សប្តាហ៍នេះគឺជាការបើសិននិយាយពីការហាត់ប្រាណគឺជាការដុតកម្ដៅនៃសាច់ដុំរបស់ start up ដែលយើងបានជ្រើសរើសទាំង14ក្រុមដែលក្នុងនោះមានការប្រវែងជា training រយៈពេល2អាទិត្យហ្នឹងមាន4 session ដែលមានវាគ្មិនរបស់យើងចូលរួមទាំង5រូបនេះនឹងមានការ support ជា mentoring បន្ថែមដើម្បី make sure ថាក្រុម start up ទាំង14អាចពង្រឹងនៅ prototype របស់គាត់បានចា៎អញ្ចឹងក្នុងនោះមានការផ្ដល់ជូនជា session training 4 session មានការផ្ដល់នៅ infrastructure support មួយចំនួនក៏ដូចជា prototype fund ដើម្បីប្រកាសថាគាត់ទទួលបានទាំងឱកាសនៃការចូលរួមពង្រឹងចំណេះដឹងហើយគាត់ទទួលបាន fund ក្នុងការគ្រប់គ្រងទៀតអញ្ចឹង fund នោះមាន21លានសរុបជាសរុបក្នុងការផ្ដល់ជូនទៅ14ក្រុមហ្នឹងចា៎ហើយក្នុង phase ទី2នឹងផងដែរយើងមានការជំរុះពាក់កណ្ដាលផ្ដាច់ព្រាត់ផងដែរអញ្ចឹងការជំរុះពាក់កណ្ដាលផ្ដាច់ព្រាត់មានវត្តមានរបស់គណៈកម្មការវិទ្យាល័យរបស់យើងក្នុងនេះ3រូបដែលគាត់បានចូលរួមអញ្ចឹង
ជំរុះពី14មកនៅ10ក្រុមអញ្ចឹងក្រុមទាំង10នេះហើយដែលបានចូលរួមមកដល់ក្នុងដំណាក់កាលនេះចាហើយមកដល់ដំណាក់កាលទី3គឺជាដំណាក់កាលកាន់តែក្តៅជាងមុនដែលមានប្រធានបទសំខាន់ពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាក៏ដូចជាពាក់ព័ន្ធនឹងអាជីវកម្មដើម្បីពង្រឹងសមត្ថភាពរបស់ធុរកិច្ចថ្មីទាំង10ក្រុមដើម្បី make sure ថាគាត់អាចពង្រឹងទាំង prototype ហើយអាចរុញផលិតផលឬក៏សេវាកម្មរបស់គាត់ដែលជា digital ហ្នឹងចូលទៅក្នុងទីផ្សារអញ្ចឹងក្នុងហ្នឹងមានការប្រវែងជា training session 17ដែលមានការចូលរួមពីវាគ្មិនរបស់យើង19រូបចាដែលមានទាំងវាគ្មិនខាងក្នុងស្ថាប័នរបស់យើងក៏ដូចជាខាងក្រៅដែលគាត់ចូលរួមជួយអញ្ចឹងវាគ្មិនទាំងអស់ហ្នឹងសិតតែមកពីដៃគូសហការរបស់យើងទាំងអស់ដែលស្ថិតនៅក្នុង eco system របស់យើងចាអញ្ចឹងនៅក្នុងនឹងផងដែរមានការប្រវែងជា mentoring រៀងច្រើនជាងវគ្គមុនបន្តិចព្រោះជាវគ្គដែលកម្ដៅសាច់ដុំកាន់តែខ្លាំងអញ្ចឹងមានបើជាសរុបទៅមានការប្រវែង mentoring រហូតដល់ទៅ35ដែលបូកបញ្ចូលទាំង EIR ដែលគាត់ជាសហគ្រិនប្រចាំការក្នុងគម្រោងរបស់យើងក្នុងការជួយប្រគៀកដើម្បីឲ្យ start up ហ្នឹងទទួលបានភាពកក់ក្ដៅនិង direction កាន់តែប្រសើរជាងមុនក្នុងការជួយទៅកាន់ធុរកិច្ចថ្មីរបស់គាត់ចា៎ហើយមាន fund support ដែលយើងហៅថា pre-seed fund បើបូកសរុបជារួមគឺមាន31លានក្នុងការជួយទៅកាន់ start up ទាំង10ផងដែរចា៎ហើយនឹងមានការ support ទៅលើ supporting infrastructure មួយចំនួនដូចជា AWS ដែលបងប្អូនទាំងអស់គ្នាដែលជាសមាជិករបស់ធុរកិច្ចថ្មីទាំង10គាត់បាន access មួយចំនួនតូចដែរចា៎ហើយអាចបន្តទៅទៀតក្នុងការប្រើប្រាស់ចា៎យើងនៅតែគ្រប់គ្រងនិងជួយ guide បន្ថែមចា៎ហើយសរុបជារួមប្រហែលជាខ្ញុំនិយាយរៀងតិចប៉ុន្តែសូមសរុបថា benefit មួយចំនួនដែល start up របស់យើងទាំងអស់គាត់បានទទួលបាននៅក្នុងកម្មវិធីរបស់យើងទាំង16សប្តាហ៍នេះមានទី1គឺគ្រប់ training ដូចឃើញមិញអញ្ចឹងគ្រប់ page ទាំងអស់សុទ្ធតែប្រវែង training ជូនទៅកាន់ធុរកិច្ចថ្មីចាហើយមួយវិញទៀតមាន mentorship ទាំង mentor លើ technical ទាំង mentor EIR ទៅលើសមត្ថភាពនៅក្នុងការពង្រឹងអាជីវកម្មរបស់គាត់ផងដែរហើយនឹងមាន co-working space តែក្នុងឆ្នាំនេះដោយសារតែ co-working space របស់យើងកំពុងតែ renovate មានន័យថាជួសជុលដើម្បីឲ្យវាប្រសើរឡើងអញ្ចឹងការ access មានបញ្ហាតិចតួចប៉ុន្តែយើងនៅតែសុំការ support ពីខាងសហគ្រិនខ្មែរដែលជាដៃគូសហការរៀបចំរបស់យើងក្នុងការជួយជំរុញកម្មវិធីរបស់យើងឲ្យកាន់តែប្រសើរចា៎ហើយនឹងមាន fund support ដូចបានរៀបរាប់មិញនេះfund support នេះរាប់ចូលទាំង prototype fund រាប់ចូលទាំង pre-seed fund ដែលនៅក្នុង phase ទី1និង phase ទី2មិញហ្នឹងចា៎ហើយបងប្អូនទាំងអស់គ្នាដែលជា start up ក្នុងការចូលរួមក៏អាច connect ឬក៏ភ្ជាប់ទំនាក់ទំនងជាមួយ alumni ចាស់មួយចំនួនដែលធ្លាប់ចូលរួមមួយយើងផងដែរអញ្ចឹងធ្លាប់ប្រហែលជាធ្លាប់បានចូលរួមនៅក្នុងកម្មវិធីរបស់យើង group page ទាំងអស់សុទ្ធតែមានការអញ្ជើញចូលរួមពី alumni របស់យើងដើម្បីឲ្យគាត់មកចែករំលែកនៅបទពិសោធន៍អីមួយចំនួនអាហ្នឹងគឺជាការចាប់ផ្ដើមហើយ award ចុងក្រោយដែលផ្ដល់ជូនបន្ទាប់ពីកម្មវិធីdemo day នឹងហើយអញ្ចឹងមានន័យថាក៏រាប់បញ្ចូលជា benefit ដែរចានិងមួយទៀតគឺជាការ access AWS ក្នុងការជួយគ្រប់គ្រងធុរកិច្ចថ្មីរបស់អ្នកទាំងអស់គ្នាចាខ្ញុំសូមឆ្លៀតឱកាសនេះធ្វើការអរគុណយ៉ាងជ្រាលជ្រៅទៅកាន់តួអង្គអ្នករៀបចំកម្មវិធីគឺក្រសួងសេដ្ឋកិច្ចហើយនិងហិរញ្ញវត្ថុដែលបានធ្វើការប្រគៀជាមួយនឹងខាង Digital Startup ក្នុងការជួយក្នុងកម្មវិធីនេះហើយក៏ដូចជាអ្នកសហការរៀបចំគឺខ្មែរ Enterprise ក្នុងការជួយជាដៃគូសហការក៏ដូចជា IG គឺជា knowledge partner ក្នុងការជួយពួកយើងផងដែរសូមអរគុណជាខ្លាំងមែនទែនហើយក៏មានmedia partner ក៏ដូចជា program partner ទាំង31របស់យើងដែលមានវត្តមានទៅទីនេះដែលជាអ្នកតំណាងក្នុងការចូលរួមនិងធ្វើការអបអរសាទរទៅកាន់ start up របស់យើងដែលបានបន្តមកដល់វគ្គនេះសុទ្ធតែជាជើងខ្លាំងហើយចាអញ្ចឹងក្នុងថ្ងៃនេះ demo day អ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគណៈកម្មការក៏ដូចជាអ្នកចូលរួមតាមប្រព័ន្ធអនឡាញនឹងបានជួបនិងស្គាល់បន្ថែមទៅកាន់ start up របស់យើងទាំង10ដែលគាត់នឹងធ្វើការ pitching ក្នុងថ្ងៃនេះអញ្ចឹងខ្ញុំសូម energize បន្តិចជាមួយនឹងក្រុម start up ទាំង10ដែលនៅក្នុងទីនេះថា ready ក្នុង demo day ហើយនៅអញ្ចឹងខ្ញុំសូម exercise តិចថងនៅពេលដែលខ្ញុំស្រែកថា are you ready សូមសមាជិកនៃធុរកិច្ចទាំង10សូមបង្ហាញ energy នៃ yes ទៅតាមកម្លាំងនៃការត្រៀមខ្លួនរួចជាស្រេចរបស់បងប្អូនទាំងអស់គ្នាអញ្ចឹងសូមត្រៀម
Are you ready សុំម្ដងទៀតដូចរៀងស្ទើរ Are you ready អូខេចឹងបានអាចជឿជាក់បានសូមអ្នកចូលរួមដែលមិនមែនជាសមាជិករបស់ធុរកិច្ចថ្មីដូចជាក្រុមការងារសូមទះដៃដើម្បីបន្ថែម energy របស់គាត់ទៀតថែមទៀតចាអញ្ចឹងដើម្បីឲ្យស្គាល់ខ្ញុំសូមបង្ហាញសមាជិកភាពបន្តិចទៅនៅពេលដែលខ្ញុំហៅឈ្មោះសូមសមាជិកក្រុមនៃ start up ឡើងបង្ហាញខ្លួនដើម្បីឲ្យបងប្អូនទាំងអស់គ្នាចូលរួមនៅទីនេះក៏ដូចជាអ្នកកម្មការបានឃើញវត្តមានរបស់អ្នកទាំងអស់គ្នាផងថាមកបានប៉ុន្មានអ្នកអញ្ចឹងណាចាខ្ញុំសូម start ពីadmin មុនចា admin សូមអញ្ជើញងើបឈរបន្តិចមកចាសូមស្វាគមន៍ក្រុម agile ចាសូមស្វាគមន៍ក្រុម consulting ចាអរគុណសូមស្វាគមន៍ Daily Plus online ចាសូមស្វាគមន៍សេះសង្គមចាសូមស្វាគមន៍ STEM Unity ចាសូមស្វាគមន៍ក្រុមការពារចាអរគុណសូមស្វាគមន៍ក្រុម Lawson ចាចុងក្រោយគឺកូនពៅគឺក្រុមរៀនអានចាអរគុណមែនតើមើលទៅទឹកមុខក៏ដូចជាការស្លៀកពាក់មួយចំនួនគឺ ready តែម្ដងចាអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរខ្ញុំនឹងជម្រាបជូនទៅកាន់គណៈកម្មការក៏ដូចជាអ្នកចូលរួមទាំងអស់អំពីចាច់ជីងក្រៃតេរីចំនួនទាំងអស់នេះដែលមានបន្ទុកនៅខាងមុខស្រេចដើម្បីងាយស្រួលបងប្អូនទាំងអស់គ្នាក្នុងការត្រួតពិនិត្យអញ្ចឹងណាអញ្ចឹងចាប់ផ្ដើមពីចំណុចទី1ដំបូងនោះគឺបញ្ហាមាន15បន្ទុកដែលត្រូវបានផ្ដល់ជូនបន្តមកទៀតគឺ solution ដែលឆ្លើយតបនឹងបញ្ហាហ្នឹងមាន15បន្ទុកដូចគ្នាបន្តមកទៀតគឺ market ហើយនិង opportunity ចាមាន10%ហើយបន្តមកទៀតគឺ business model របស់បងប្អូនទាំងអស់គ្នា10%ដូចគ្នាចាបន្តមកទៀតគឺ traction ហើយជាមួយនឹង validation គឺ10%ដូចគ្នាបន្តមកទៀតគឺ5%ទៅលើ go to digital ព្រោះយើងដឹងសមត្ថភាពក៏ដូចជាក្រុមធុរកិច្ចថ្មីរបស់យើងទាំង10អញ្ចឹងយើងឲ្យត្រឹម5ហើយនឹង10%ទៅលើក្រុមរបស់បងប្អូនទាំងអស់គ្នាដែលជាក្រុមរបស់ start up ហ្នឹងហើយមួយទៀតគឺ5%ទៅលើ use of fund មានន័យថាតើបន្ទាប់ពីការបាន fund បងប្អូនទាំងអស់គ្នាបានរៀបចំផែនការយ៉ាងណាអញ្ចឹងណាចាចុងក្រោយគឺ bonus ហើយនឹង overall ដែលគណៈកម្មការរបស់យើងមាន10%ទៀតបន្ថែមជាការអែមក្នុងការមើលឃើញពីការធ្វើបទបង្ហាញឬក៏ slide របស់បងប្អូនទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងអា10%ក៏សំខាន់ដែរចា10%ទៀតទៅលើ super power ហ្នឹងមានន័យថាប្រហែលជាបងប្អូនទាំងអស់គ្នាធ្វើការមួយពួកយើងអាចតាមដានទៅលើវឌ្ឍនភាពការងាររបស់បងប្អូនទាំងអស់គ្នាការខិតខំប្រឹងប្រែងហើយរួមជាមួយនឹងបន្ទុកមកពីខាង EIR ដែលគាត់ជាសហគ្រិនប្រចាំការដែលជាអ្នកតម្រង់ទិសអ្នកទាំងអស់គ្នាក៏អាចក៏ចូលរួមនៅក្នុងបន្ទុកនឹងដែរចាអូខេអរគុណហើយសូមបន្តបន្តិចទៀតទៅលើ pitching session របស់យើងគឺបើសរុបរួមមានរយៈពេល14នាទីដែល7នាទីគឺជាការ pitching ដែលបងប្អូនទាំងអស់គ្នាដែលជា start up នឹងធ្វើបទបង្ហាញពីធុរកិច្ចថ្មីរបស់ខ្លួនហើយ7នាទីទៀតគឺចែកគាត់នឹងសួរជា Q&A ចាហើយសូមបញ្ជាក់ទៅកាន់តួអង្គរបស់ start up ទាំងអស់សូមកលេចឬក៏រៀង aware time ជាមួយនឹងខាងនេះខាងស្ដាំដៃរបស់របៀងចេះទៅអញ្ចឹងមាន timer ដែលគាត់ដាក់បង្ហាញឲ្យអ្នកទាំងអស់គ្នាដឹងប៉ុន្តែអត់ចង់ឲ្យអ្នកទាំងអស់គ្នាឃើញនាទីលេង20 slot ហ្មងអត់ទេគ្រាន់តែដាក់ឲ្យ aware ថានាទីរបស់យើងគឺ load ហើយនៅសល់ប្រហែលនាទីដើម្បីសម្រួលនៅសេចក្តីដែលខ្លួនឯងចង់បង្ហាញអញ្ចឹងណាហើយចំពោះចំណុចមួយទៀតដែលចង់ស្នើសុំឬក៏ suggest ទៅកាន់គណៈកម្មការទាំង5រូបដោយសារតែយើងមាន session feedback នៅចុងវគ្គអញ្ចឹងនៅពេលដែល Q&A សូមឲ្យគណៈកម្មការ direct សួរទៅកាន់ពួកគាត់តែម្ដងដោយអត់មានឲ្យ feedback ទេចាភាសាដែលអាចប្រើភាគច្រើនគឺ start up របស់យើងនឹងប្រើភាសាអង់គ្លេសក្នុងការ pitch តាមរយៈ survey ណាចា
អាវុធដែលទទួលបាននៅក្នុងថ្ងៃនេះចំពោះអ្នកចំណាត់ថ្នាក់លេខ1នៅទទួលបាន40លានចំណាត់ថ្នាក់លេខ2នឹងទទួលបាន30ចំណាត់ថ្នាក់លេខ3នឹងទទួលបាន20តែមានអីពិសេសក្នុងថ្ងៃនេះអញ្ចឹងខំប្រឹងឲ្យអស់ពីលទ្ធភាពក្នុងការបង្ហាញអ្វីទៅដែលជាធុរកិច្ចថ្មីរបស់អ្នកទាំងអស់គ្នាចា All the best ចាសូមអរគុណ សូមអរគុណទៅដល់កញ្ញាអឹមចន្ទធីអ្នកសម្របសម្រួលកម្មវិធីធុរកិច្ចថ្មីនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីកម្មវិធីនិងនីតិវិធីផ្សេងៗនៃការធ្វើបទបង្ហាញជាសាធារណៈជូនអង្គពិធីទាំងមូលជាកិច្ចបន្ទាប់កម្មវិធីឈានមកដល់ការធ្វើបទបង្ហាញរបស់ក្រុមធុរកិច្ចថ្មីជាដំបូងខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី Admi ដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការ Admi ជាប្រភេទ Social E-commerce ដែលផ្ដោតលើផលិតផលពិតលើទីផ្សារ Digital និងទីផ្សារកម្មវិធីខ្នាតតូចទៅកាន់ម្ចាស់អាជីវកម្មក្នុងការបង្កើតទំនាក់ទំនងឲ្យកាន់តែងាយស្រួលជាមួយគ្នាប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងប្រជាកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី Admi ខ្ញុំសូមបញ្ជាក់ផងដែរថាក្រុមធុរកិច្ចថ្មីនីមួយៗមានរយៈពេល7នាទីក្នុងការធ្វើបទបង្ហាញនិង7នាទីសម្រាប់វគ្គសំណួរចម្លើយក្រុមការងាររបស់យើងខ្ញុំនឹងវាកណ្ដឹងម្ដងនៅពេលសល់1នាទីនិង3ដងនៅពេលអស់នាទីសូមអរគុណ ដៃពួកយើងទាំងអស់គ្នាគឺជាក្រុមការងាររបស់ Admi គឺជានាមប័ណ្ណសម័យថ្មីដែលប្រើទូរស័ព្ទដៃរបស់លោកអ្នកឲ្យคล้ายទៅជានាមប័ណ្ណលើសពីនេះទៅទៀត Admi មានកាត Admi ចិញ្ចៀន Admi និង sticker Admi ដែលដំណើរការដោយប្រព័ន្ធ NFC គ្រាន់តែដាក់ចិញ្ចៀន sticker និងទូរស័ព្ទដៃទៅគៀកនឹងទូរស័ព្ទដៃរបស់ដៃគូឬក៏អតិថិជនរបស់លោកអ្នកពួកគាត់អាច sell យកលេខទូរស័ព្ទបានភ្លាមតែម្ដងកាន់តែពិសេស Admi គឺជាបណ្ដាញសង្គមសម្រាប់អ្នកជំនួញដែលធ្វើឲ្យទំនាក់ទំនងរបស់លោកអ្នកកាន់តែងាយស្រួលកាន់តែរហ័សដើម្បីប្រើប្រាស់ Admi សូមលោកអ្នកចូលទៅកាន់ www.admi.com ដើម្បីទទួលបានអត្ថប្រយោជន៍កាន់តែច្រើនសូមអរគុណ And yeah, so excited. And we are so excited as well to introduce the new technology NFC together and play it as a name card. And we not just stop just a name card. It's a brand new concept of social commerce. What we are going to do, the purpose is to change the way of business connection. Well, let me give you a quick stories about how the idea came up. We were positive by COVID in 2020 because I joined a lot of events to collect the name card, the printing paper name card. It's a way to spread the virus as well. And after that, during the lockdown, most of business in Cambodia was locked down as well. I at home do nothing, better than nothing. I help my wife to wash the clothes. And then the idea came up during the time. There are a lot of name card in my pocket. Was wet, was destroyed. It's like it destroyed the whole connection of me. It's hard to find it again. We spend a lot of cost to print it. We spend a lot of cost to join the network, marketing and so on to get the connection. But finally, the current situation is of the printing name card is old school. That's why we come up with a new way of connection. By introduce, it's not just the name card, we introduce the landing page, customized landing page as a hybrid between social network and the website. Plus, use their phone as a name card and introducing the next technology NFC and store everything on the cloud. We are going to build a central of connection for the business people. And we not stop there. We introduce new technology with the QR code online and offline. Even if without internet, we want to unblock the connection to be easy, to be faster, because connection is the key success of the business people. And we add on many features to our template in order to move beyond the border. So our revenue stream simply subscription, advertising fee, and license fee. ផ្លាប់ភ្លាមវ៉ាវគួរក្លៀមសេវលេខទូរស័ព្ទបានភ្លាម
អាប់បានភ្លាមតាម Telegram តាម Messenger តាម WeChat តាម WhatsApp wow Well, with a clear direction, with a clear focus, we start with business people because they are key for the ecosystem in the community. It's a key for the growth of the economy. And we see the opportunity for the big market in the future, especially the e-commerce, social e-commerce for the future. The market is huge. We start with position ourselves in another way. We are competing with all the big giants, but we see the gap, we see the space that we can come in. We are build a centralized organization. We are build a customized landing page. We are another big giant that build a standard one. So what we are going to do is build a friendly, customized communication template. And to go to the market, with my experience more than 15 years, we have the clear marketing strategic plan and the sales plan. We have the direct sales team with the agent, dealer, and now we expand to the networking organization to go more and more deeper to catch up bigger and bigger market. And we have the roadmap as well. And our plan is not just for Cambodia. Cambodia market is so small. Our plan is go beyond it, go to Southeast Asian, go to Asia, go to Europe, go to US as well. So with the fund, we expect we get the fund. Even if we don't get the fund, we still move because we have strong and confident for our plan. And how to use the fund if we get? Yes, most focus expand the market and sell because it's the key driver for the business. And this is our team from Mr. Virya, the lawyer, from Bong Smay, the advisor for investment, from Mr. Kim Sri, board of director, and I'm more focused on creative innovation with Mr. Sonita, chef of technology, as well as support by the digital and finance team that really strong with full of experience. And we got the client already, and we got the revenue already, and we move forward to another step. Thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី AdMe ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Do anyone have any question? Good morning. I think it's working now. Thank you for a wonderful presentation. Very nice and really stick to your time. Well done. I have a quick question. 3 years ago, I started to enforcing for my previous company to force everyone to use digital business cards. Scan a QR code and it goes directly to save in your contact. My business development team was so upset with me and they had so many trouble because everyone wanted something physical. They said I took away that process of having a little presentation, have that little moment to remember someone. So I wonder, how do you plan to tackle that? Basically, I had to go back to paper business cards because they forced me. So I wonder, how do you plan to challenge that culture here that's still so strong in terms of business cards exchange? We face the same problem as a culture, like agriculture. Agriculture never die, right? Printing paper never die. But the market will be reduced day by day. And our market grows day by day instead. It's not just a name card because maybe your previous concept just focus on the name card only. But for AdMe, it's a central of connection. Currently, there are a lot of problems beyond the name card. There are a lot of social that coming
to the market every day. And that social network creates a complexity. That complexity creates and slow the connection. For example, I give you the number. You could not find me on Telegram. You could not connect me in another social because I use my privacy security. So this is how the advantage of AdMe add-on to the name card. That's why they need it. That's why they want it. Beyond on that, they can use AdMe landing page as their personal website. So they can reduce the cost for the developer of the website $300 or $500 and the maintenance of more than $1,000 a year. So why they don't change? And then we start get the more and more customer coming to us, and even it's big and small company. So it is time to change. It's time to change. Yeah. Okay, thank you. Good morning. Good morning. Thank you for your presentation. Do you have? I saw on in the video where there was cards being tapped onto the phone. What is that all about? If we're moving to digital, is that still a business card tapping onto the phone so the phone can recognize the information? Can you share that a little bit more? Yeah, it is the near file communication technologies. In the card, they are chip. And the chip, we store the code because there. The thing is, it's a new way. The NFC will be replaced QR code in the next future. Right now, it be popular in China, Europe, Singapore, and so on. So this is the future. It will be replaced. Now the bank, we just move to the scan QR code. But the next generation is not scan anymore. We have the chip inside the body. We have the chip inside the card. You just go travel. You just go to the shop and then scan your face, or the chip inside will be verify your identity and so on. And in the same way, that technology, it was used already by big bank in Cambodia. Most of the big bank. The NFC, you can see the signal on the Visa card. We just use the technology to simplify for the facilitate of the people, because the technology not use more efficiency yet, and we see the space and we see the opportunity. Yeah. Thank you. Thank you. Okay. I saw your fund management, you require 600K for 2 years. So what is the result after 2 years? The sale revenue or number of users that expected from that fund? Yeah. Let's go back to this. Our plan is to cut up 50 million subscriber. So we need 2014 and 2024-25 to use that fund for. Yeah. I have two questions related to because I see you in the funding you need around like 40 to for the marketing and sales. Yeah. So how in terms of the I want to see the market strategy that you bring to the okay. And also the second one about the security, because mostly when we use telegrams and everything, so now there's a lot of people like hacking. And in terms of using AdMe, what is the benefit for that? Yeah, very great question. Thank you. Actually, that fund is so small. In terms of the subscriber, we plan in terms of what we're expecting to get for the South Asian market. We use the efficiency way. Our marketing strategy, of course, our spend more on influencer, on another social. We create a community there and then to bring them to our community. But our key success is not there. Our key success is our client. One client, they use our name card, they are our brand ambassador. They are our referral partner because they meet
many people every day, and they contribute our card. And it's not just a card. We have a unique URL link that represents their personal as well. So they want to sell online. They don't need to put many number, many contact. They just one link, then connect to their landing page. That they like their personal website. They can update, upload, change anytime. And for the security, អធិស្ឋានក្រុមធុរកិច្ចថ្មីមកមកដល់ Okay, some 1 or 2 seconds. Security, we have the privacy security as well that allow user to turn on and off anytime. Only the people that request to access that can see their contact if they're live. Thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី admin ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់ខ្លួន admin នឹងជួយអ្នកក្នុងការចែករំលែកព័ត៌មានទំនាក់ទំនងរបស់ខ្លួនបានយ៉ាងឆាប់រហ័សដោយមិនចាំបាច់ត្រូវការនេះមកបានឡើយបន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី HI App ដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការ HI App គឺជាកម្មវិធីទូរស័ព្ទដៃដើម្បីសម្រួលដល់ដំណើរការនៃការលក់កាកសំណល់ដែលអាចកែច្នៃបានរបស់ហាងនីមួយៗឲ្យមានភាពងាយស្រួលនិងរហ័សជាងមុនប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់មេត្តាទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី HI App ខ្ញុំសូមបញ្ជាក់ផងដែរថាក្រុមធុរកិច្ចថ្មីនីមួយៗមានរយៈពេល7នាទីក្នុងការធ្វើបទបង្ហាញនិង7នាទីសម្រាប់វគ្គសំណួរនិងចម្លើយក្រុមការងារនឹងវាកណ្ដឹង1ដងនៅពេលសល់1នាទីនិង3ដងនៅពេលអស់នាទីសូមអរគុណជំរាបសួរអ្នកទាំងអស់គ្នាពួកយើងជា team HI ពួកយើងកំពុងតែបង្កើតនៅ app technology មួយសម្រាប់ការលក់ដូរ HI នៅក្នុងប្រទេសកម្ពុជារបស់ពួកយើងបង្កើត app នេះឡើងដោយសារពួកយើងមើលឃើញបញ្ហាមួយចំនួនសម្រាប់ម្ចាស់ហាងភោជនីយដ្ឋានសន្តាគារដែលពួកគាត់ខ្វះនៅកន្លែងស្តុកសម្ភារៈដែលអាច recycle ឡើងវិញទី1ទី2ពួកយើងបាន update នៅក្នុង app របស់ពួកយើងអំពីហាង change តម្លៃទាំងអស់នោះឡើងចុះប្រចាំថ្ងៃនិងទី3គឺពួកយើងទូទាត់សាច់ប្រាក់ភ្លាមមិនមានជំពាក់បងដែលជាភាពងាយស្រួលទៅដល់ម្ចាស់ហាងក៏ដូចជាដៃគូអាជីវកម្មទាំងអស់នៅក្នុងការបង្វិលឬក៏លំហូរសាច់ប្រាក់របស់ពួកគាត់អាឡូចាជំរាបសួរទាំងអស់គ្នាខ្ញុំមកពីខាង team HI ចាអញ្ចឹងខ្ញុំសូមអូខេអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំមានសំណួរទាំងជូនទៅកាន់អ្នកទាំងអស់គ្នាមួយថានៅផ្ទះទាំងអស់គ្នារាល់ថ្ងៃហ្នឹងគឺដែរទុកអវ៉ាន់ recycle អត់ឬមួយក៏ដែរលក់ HI សារឡើងវិញអត់ខ្ញុំជឿថានៅតាមផ្ទះនីមួយៗរាល់ថ្ងៃនេះគឺអត់ដែរទេលក់អវ៉ាន់ HI តែសារតែវាគឺតម្លៃថោកប៉ុន្តែជាក់ស្ដែងនៅខាង macro នៅខាង EON ឬមួយក៏នៅខាង beer garden ផ្សេងគឺពួកគាត់ទុកអវ៉ាន់ recycle នេះគឺដើម្បីលក់ដើម្បីយកប្រាក់ចំណូលរបស់ពួកគាត់អញ្ចឹងខាង HI app របស់ពួកយើងគឺពួកយើង promote ពីខាង business ដែលគិតថារបស់ HI គឺជាចំណូលយកទៅខាង factory អញ្ចឹងនៅពេលដែលពួកគាត់ត្រូវការលក់ HI អ្វីដែលពួកគាត់ focus ឬមួយក៏បញ្ហាដែលពួកគាត់ជួបទី1គឺសេវាកម្មអញ្ចឹងសេវាកម្មនៅពេលដែលពួកគាត់តាក់ទងទៅខាងម្ចាស់ depot HI គឺគេតែងតែពជាថ្ងៃនេះហើយថ្ងៃស្អែកថ្ងៃស្អែកហើយថ្ងៃស្អែកទៀតបន្ទាប់មកដែលធ្វើឲ្យពួកគាត់អត់មានទីតាំងផ្សេងសម្រាប់ដាក់អញ្ចឹងមានន័យថាពួកគាត់ភាគច្រើនទីតាំងដាក់តែ HI បណ្ដោយអត់អាចមានទីតាំងផ្សេងសម្រាប់ដាក់អវ៉ាន់ដែលមានតម្លៃជាង HI ហើយអវ៉ាន់ HI នឹងផ្ទាល់គឺវាធ្វើឲ្យមានក្លិនវាធ្វើឲ្យមានសត្វល្អិតផ្សេងអញ្ចឹងចំណុចមួយទៀតដែលតាក់ទងជាមួយនឹងprogram របស់ពួកគាត់គឺតាក់ទងជាមួយនឹងតម្លៃអញ្ចឹងមានន័យថាតម្លៃរបស់ HI គឺវាមានការឡើងចុះនៅពេលដែលពួកគាត់ត្រូវការលក់ពួកគាត់ត្រូវ check សិនថាតម្លៃហ្នឹងលក់ឬមួយក៏មិនលក់ហើយមួយទៀតគឺ payment term អញ្ចឹងមានន័យថានៅពេលដែលពួកគាត់ធ្វើការលក់ HI ភាគច្រើនម្ចាស់ depot គឺជំពាក់លុយអញ្ចឹងមានន័យថា clear បងមុនបងពេលនេះ clear បងក្រោយអញ្ចឹង solution របស់ពួកយើងទាំងអស់អូខេ solution របស់ពួកយើងទាំងអស់គឺនៅលើ app របស់ពួកយើងទី1គឺមាន booking ទី2មាន call មាន chat ហើយតាក់ទងជាមួយតម្លៃពួកគាត់ចាំបាច់សួរយើងទេគឺតម្លៃនៅលើ app automatically ហើយអ្វីដែលសំខាន់មួយទៀតគឺ wallet ដែលពួកគាត់អាច transfer លុយ directly អត់មាន payment term អញ្ចឹង solution ទាំងអស់គឺ just only one click សេវាកម្មយើងទៅដល់លុយយើងទៅដល់ដូចគ្នាអញ្ចឹងប្រហែលជា market size ប្រហែលជាទាំងអស់គ្នាបោះចោលសម្រាប់រងថ្ងៃអ្នកទាំងអស់គ្នាអត់ដឹងទេថានៅក្នុងរងថ្ងៃនេះផ្ទាល់ចំពោះនៅពេញយើងគ្រាន់តែមួយថ្ងៃកាកសំណល់ដែលពួកយើងបោះចោលមានរហូតដល់3500តោនហើយនៅក្នុង3500តោនហ្នឹងយ៉ាងហោចណាស់ក៏មាន20%ដែលអាចធ្វើការ recycle បានអ
អញ្ចឹងបើសិនជាយើងគិតនៅក្នុងមួយថ្ងៃអ្វីដែលអាច recycle បានរហូតដល់70តោនអញ្ចឹងបើសិនជា1តោនយើងវាយតម្លៃដែលទាបបំផុតប្រហែលជា1គីឡូយ៉ាងច្រើន500ទៅ1000អញ្ចឹងយើងអាចនឹងឃើញថាគ្រាន់តែការដោះដូរលក់អេចាយមួយថ្ងៃអាចធ្លាយដល់$10,000ជាងអញ្ចឹងតកតងជាមួយនឹង target របស់ពួកយើងគឺពួកយើងមានចំនួន6ធំគឺមានខាង beer garden wedding hall hotel retail ឬមកក៏ hospital ដែលជា public hospital ហើយយើងទៅតែឃើញ micro brewery មួយទៀតដែលពួកគាត់ប្រម៉ូទ10ចាស់យកទៅដាក់ beer អូខេអញ្ចឹងនេះគឺជា business model ដែល profit margin របស់ពួកយើងគឺទី1ពួកយើងដែលថាតែពួកយើង director ខាង factory ហើយអញ្ចឹងពួកយើងបាន clear ម្ចាស់ depot ច្រើននៅចន្លោះហ្នឹងម្ចាស់ depot តាមខណ្ឌតាមខេត្តតាមអីអញ្ចឹងទៅអញ្ចឹង profit margin កន្លែងនេះគឺវាមានក្រាបខ្ពស់ដែលធ្វើឲ្យយើងមានប្រាក់ចំណេញមួយទៀតតាក់ទងជាមួយនឹង currency exchange gain ដោយសារតែពួកយើងយកទៅដល់ factory ឲ្យលុយយើងគឺជាលុយដុល្លារហើយយើងផ្ដល់ជូនទៅកាន់គេគឺជាលុយខ្មែរអញ្ចឹងនេះគឺជា currency exchange gain មួយទៀតហើយចំណុចមួយទៀតដែលពួកយើងទំតែហៅឃើញដូចគ្នាគឺ reset ទៅ reuse អញ្ចឹង10ដែលទាំងអស់គ្នាបោះចោលឬមួយក៏ខាង beer garden បោះចោលភាគច្រើនគឺពួកគាត់បោះចោលឬមួយក៏ពួកគាត់នៅក្នុងតម្លៃមួយដល់$100អញ្ចឹងពួកយើងយក10ទាំងអស់ហ្នឹងដើម្បី reset ទៅខាង micro brewery ចង់ក្រោយបំផុតដែលថាពួកយើងគឺជា ad អញ្ចឹងមានន័យថាពាក្យថា app នៅក្នុងនោះគឺ of course មាន brand advertisement អញ្ចឹងពួកយើងព្យាយាមសហការជាមួយនឹងខាង restaurant ឲ្យច្រើនហើយបន្ទាប់មកពួកគាត់ឬមកក៏ partnership ជាមួយនឹងហាងផ្សេងពួកគាត់អាច advertisement នៅលើ app នឹងបានអញ្ចឹងនេះគឺជា traction ដែលពួកយើងធ្វើបច្ចុប្បន្នភាពនៅក្នុងការចរចារយៈពេលប្រហែលជាកន្លះខែមានន័យថារយៈពេល20ហាងចំពោះ20ហាងគឺមាន12ហាងទទួលយកយើងហើយរាល់ថ្ងៃនេះផ្ទាល់ revenue ដែលយើងអាច estimate បានគឺតាក់ទងជាមួយនឹង aluminum can កំប៉ុងគឺពី 10% glass 30% ឬមួយក៏អាចលើសនឹង glass bottle ហើយមួយទៀតគឺ paper 20%ជាមួយនឹង water bottle ប្រហែលជា 20% រាល់ថ្ងៃនេះពួកយើងកំពុងតែប្រសេសជាមួយនឹងហាងផ្សេងដែលដូចជាហាងធំឧទាហរណ៍ដូចជា Deja Vu Treno ដូចជា Web Zone ឬមួយក៏អីដែលពួកគាត់នៅក្នុងមួយថ្ងៃលក់បានពី80ទៅ100កេសនៅក្នុងមួយថ្ងៃអញ្ចឹងពួកយើងកំពុងតែព្យាយាមបិទពួកគាត់ហើយមួយទៀតខាង macro ពួកយើងកំពុងតែ apply តាក់ទងជាមួយនឹងការ betting យ៉ាហើយមួយទៀតគឺ Eon ពួកយើងបាន submit quote ហើយនៅចាំស្តុបចម្លើយពីពួកគាត់អូខេអញ្ចឹងនេះគឺជាការ go market របស់ពួកយើងអញ្ចឹង target របស់ពួកយើងគឺពួកយើងដឹងហើយថា market របស់ពួកយើងត្រូវវាយទៅណាអញ្ចឹង market របស់ពួកយើង of course គឺ manager ដែលពួកគាត់ឬក៏ជា maker ផ្សេងហើយមួយទៀតគឺតាក់ទងមួយ retester ហើយជាមួយនឹង reuse community ពួកយើង reuse community នេះគឺពួកយើងបានចូលទៅហាង Kinin តែពួកគាត់ជា foreigner គាត់មាន glass bottle recycle ពួកខ្ញុំបានចូលរួចរាល់នោះគឺជាការ go market ទី1ទី2 beer network of course នៅពេលដែលមាន event មាន chamber ឬមួយក៏អីផ្សេងដែលតាក់ទងជាមួយនឹង recycle ឬមួយក៏តាក់ទងជាមួយនឹងហាង F&B ឬមួយក៏ hospitality ពួកយើងនឹង join អ្វីសំខាន់គឺ grow of course ព្រោះថ្ងៃនេះប្រើ technology social media គឺយើងត្រូវតែចូលដូចគ្នាហើយ partnership ដែលពួកយើងព្យាយាមចង់នឹងទៅហ្នឹងគឺតាក់ទងជាមួយនឹងការ present ទៅខាងក្រសួងបរិស្ថានដើម្បីឲ្យគាត់យល់ដឹងថា recycle ឬមួយក៏ glass bottle រាល់ថ្ងៃហ្នឹងគឺវាប៉ះពាល់ដល់បរិស្ថានច្រើនអញ្ចឹងនេះគឺជា use of fund ដែលពួកយើងនឹង plan បើសិនជាពួកយើងនឹងឈ្នះបើសិនជាពួកយើងឈ្នះអញ្ចឹង fund ដែលពួកយើងភាគច្រើនគឺ 10% ពួកយើងយកទៅនិស្សិត plastic ចាពួកយើងនឹង sponsor ទៅឲ្យខាងនិស្សិត plastic 5% គឺសម្រាប់ business registration ព្រោះពួកយើងទៅតែ start up ហើយ 50% គឺ expand business របស់ពួកយើងទាំងអស់ព្រោះរាល់ថ្ងៃពួកយើងប្រម៉ូទតែប្រមាណហាងឯងឃ្លាំងរបស់ពួកយើងគឺពេញហើយមួយទៀតគឺតាក់ទងជាមួយ 15% export branding តាក់ទងជាមួយ social media ឬមួយក៏ join event ផ្សេងហើយសល់ 20%គឺ hire new member ហើយនេះគឺជា team ខ្ញុំដែលមានបទពិសោធន៍ខាង retail operation ហើយជាមួយនឹងខាង funding ហើយវិធីគាត់ធ្វើជា HR ពីមុនឡើយហើយឥឡូវនេះគាត់ក៏ជាន់ជាមួយនឹង team ហើយមួយទៀតគឺសុផារតហើយនេះគឺជា activity របស់ពួកយើងដែលពួកយើងបានប្រម៉ូទអញ្ចឹងទាំងអស់គ្នាអាចឃើញថាឃ្លាំងរងថ្ងៃគឺពេញជាងហ្នឹងទៀតនេះរូបថតមួយថ្ងៃមុនហើយខាងក្រុមនេះគឺ glass bottle ដែលពួកយើងលាងហើយពួកយើងយកទៅឲ្យខាង reuser ដែលជា micro brewery ហើយរងថ្ងៃមាន team តែ2-3នាក់ទេអញ្ចឹងអរគុណសម្រាប់ការស្ដាប់ presentation if you have any question can ask me yep សូមអរគុណដល់ក្រុមធុរកិច្ចថ្មី HI App ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណបាទអរគុណក្រុម HI App ចា៎ឃើញថាដាក់ផែនការទីផ្សារបានល្អហើយក៏ឃើញមានវឌ្ឍនភាពបានច្រើនហើយតាំងពីខែមុនចា៎អញ្ចឹងសំណួររបស់ខ្ញុំនឹងមានពីទី1ហ្នឹងថាតើការទៅប្រម៉ូហ្នឹងយើងប្រើបុគ្គលិក
បែបមិនហើយយើងប្រើគ្រឿងវាថាម៉ូតូឬក៏វិធីសាស្ត្រដឹកជញ្ជូននឹងបែបមិនអាហ្នឹងសំណួរទី1សំណួរទី2ខ្ញុំចង់ដឹងរឿង business model ថាអាហ្នឹងយើងលក់ទៅឲ្យ depot អេបចាយធំឬក៏យើងលាងអីខ្លួនឯង process ខ្លួនឯងហើយយើងលក់បែងចែកបែបមិនដែរបាទអរគុណបាទសូមអរគុណចំពោះសំណួរទី1ខ្ញុំជាអ្នកឆ្លើយចំពោះការប្រមូលហើយនិងការដឹកជញ្ជូនសប្តាហ៍គឺយើងប្រើបុគ្គលិកដោយទៅនឹងអាជីវកម្មផ្សេងៗដូចជាមធ្យោបាយដឹកជញ្ជូនគឺអាស្រ័យទៅលើហាងនីមួយៗថាតើមានអីវ៉ាន់តិចឬក៏ច្រើនគឺយើងមានមធ្យោបាយដឹកជញ្ជូនទៅតាមហ្នឹងដែលយើងលៃលោកកុំឲ្យចំណាយទៅលើការដឹកជញ្ជូនហ្នឹងថ្លៃពេកបាទអរគុណនឹងសំណួរទី2ចាចំពោះសំណួរទី2របស់គាត់តកតងជាមួយនឹងអូខេហ្នឹងហើយតកតងជាមួយនឹងពួកយើងគឺយកក្រដាស់ឡាំងដូចមានមួយប្រភេទចំនួនគឺពួកយើងវាយទៅ factory ផ្ទាល់ឧទាហរណ៍ដូចជាឡាំងយើងវាយទៅខាងกระดาษកាតុងហុងចាក់កាតុងអញ្ចឹងណាបងហើយតកតងជាមួយនឹងដបដែលពួកយើងនេះគឺពួកយើងប្រមូលឲ្យគឺពួកយើងលាងហើយយើងវាយទៅ micro brewery ហើយ micro brewery ផ្ទាល់គឺពួកគាត់មានបទពិសោធន៍នៅក្នុងការលាងដបដើម្បីដាក់ beer អញ្ចឹងពួកយើងខាងនេះគឺគ្រាន់តែជួយបកផ្លាកឲ្យគាត់ទេត្រាំទឹកហើយជួយបកផ្លាកឲ្យគាត់ទេចាហើយបើសិនជាអាវ៉ាន់ផ្សេងគឺពួកយើងវាយភាគច្រើនចូល factory ឬមួយក៏ export ច្រឡំ export ទៅវៀតណាមជាមួយនឹងថៃយ៉ាប់អរគុណច្រើនខាងអេតចាយសូមសួរសំណួរមួយពាក់ព័ន្ធជាមួយនឹង profit margin profit margin យើងដាក់ថាយើងអាច cover cost បានប៉ុន្តែតើតងបើមើលទៅជាក់ស្ដែងបច្ចុប្បន្នយើងតើតងនឹង logistic arrangement របស់យើងភាគច្រើនយើង outsource ត្រូវទេឬមួយពេលដែលយើង collect អេតចាយយើងមិនត្រូវការប្រើ outsource company ដើម្បីទៅ collect ហើយតើវា cover អាហ្នឹងវាបានកម្រិតណាដែរព្រោះយើងថាយើងចំណេញច្រើនណាពីនេះហ្នឹងចាបងគឺពួកយើងអត់ប្រើ outsource ទេបងចាគឺ in terms of logistic arrangement how would you manage that នៅពេលដែលពួកយើងលក់ចេញគឺពួកយើងដាក់អាទិសធំពួកយើងមានអាទិស2ប្រភេទបងមានធំមានទូចហើយមួយក៏នេះឡានហ្នឹងអញ្ចឹងនៅពេលដែលពួកយើងដឹកទៅ factory ដឹកទៅរោងចក្រឬមួយក៏ដឹកទៅ depot ធំបំផុតដែលគាត់ត្រូវដឹកទៅវៀតណាមវិញគឺពួកយើងធ្វើដោយខ្លួនឯងហ្មងចាគឺពួកយើងអត់ជួអត់សោះតាក់ទងជាមួយនឹងការដឹកហ្នឹងតែរោងចក្រអីអត់ទេ purely ចេញពី profit margin ចេញពីនេះតែម្ដងចាគឺពួកខ្ញុំអ្នក handle ទាំងអស់ហ្មងបងអូខេអរគុណ You can speak English Yeah okay thank you well done with the presentation I like the minimalistic approach my favorite I have question regarding if you plan to basically also dive into carbon offsetting selling that to companies from other countries and also regarding your own operations, right? Because I know, are you using trucks, are you using motors, or you also focus on basically minimizing your carbon footprint as a company that's focusing on recycling and so on? I'm sorry, can you please slow down a little bit? Sure, sorry for talking fast. The question is basically your company's carbon footprint, right? Yeah. So basically regarding transportation, are you focusing also on sustainable, eco-friendly ways of doing that or not? And also if you're planning to basically, you know how companies from other markets would want to buy basically to offset their own carbon footprint, if that's part of your business model in the future, potentially. I think I listened to a bit. Yeah. I can answer your question that we are bringing all the recycled material in one. It's not only the glass bottle that put in the cart or other. It's everything that steel, anything. And how about the logistic or delivery way? I think most of us use the tuk-tuk. Yeah. And from the restaurant to the warehouse, it's all the same like that. And for directly to the factory is finished. Yeah, it's so simple. Okay, thank you. Yes. I saw your market size. ចាបងចា Okay. ខ្មែរទៅសូយ ចា $10,000 ក្នុងមួយថ្ងៃ market size expect ប្រមាណភាគរយហើយវា link ជាមួយនឹង revenue stream ដែលខ្ញុំអត់យល់ 12% 30 20 20 បូកទៅដល់ 100% តាក់ទងជាមួយនឹង market size ដែលពួកយើងដាក់នៅក្នុងមួយថ្ងៃហ្នឹងគឺ $10,000 គឺរាល់ថ្ងៃហ្នឹងគឺការលក់អេចាយនៅភ្នំពេញ
ការលក់អេចាយផ្ទាល់នៅភ្នំពេញនៅក្នុងមួយថ្ងៃអាចលក់ដល់$10,000អញ្ចឹងបងការលក់អេចាយផ្ទាល់ហើយទីផ្សារតែពួកយើងវាយគឺពួកយើងសុំតមួយខែសុំត 0.1 ឬមួយក៏ 1% ក៏ពួកយើងអស់ចិត្តដែរចឹងណាបងហ្នឹងហើយហើយមូលហេតុគេបានជាខ្ញុំហ៊ានដាក់ចំនួនទឹកលុយប៉ុណ្ណឹងគឺរាល់ថ្ងៃនេះផ្ទាល់គឺខ្ញុំកំពុងតែតាក់ទងជាមួយនឹង factory មួយដែលពួកគាត់ recycle water bottle 10ទឹកសុទ្ធយើងណាអញ្ចឹងនៅពេលដែលខ្ញុំចោះទៅជួបគាត់ពួកគាត់និយាយថាខ្ញុំអាចឲ្យគាត់នៅក្នុងមួយខែ30ទៅ50តោនអត់មួយថ្ងៃអញ្ចឹងនៅពេលដែលពួកខ្ញុំគុណលុយទៅគ្រាន់តែ10រោងចក្រ10ទឹកមួយថ្ងៃ30ទៅ50តោន1គីឡូ1000អញ្ចឹងគឺគុណទៅប្រហែលជា20លានណាបងនៅក្នុងមួយថ្ងៃអញ្ចឹងយើងឃើញថាចន្លោះឡៃហ្នឹងគឺច្រើនមែនហ្នឹងហើយតកតងជាមួយនឹង 10-20% ដែលបងបាន mention ហ្នឹងគឺអ្វីដែលពួក traction របស់ពួកយើងដែលបានលក់ចេញទៅអញ្ចឹងយើងឃើញថាអាលុយញញឹមខេហ្នឹងគឺពួកយើងអាចចំណេញ 20% ចាហើយទៅតាមប្រភេទអវ៉ាន់មួយចាអរគុណសូមអរគុណដល់ក្រុមធុរកិច្ចថ្មី HI App ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់ខ្លួនទោះជាអ្នកនៅទីណាក៏ដោយក្នុងរាជធានីភ្នំពេញ HI App នឹងជួយម្ចាស់អាជីវករលក់កាកសំណល់ដែលអាចកែច្នៃបានប្រកបដោយភាពងាយស្រួលនិងរហ័សទាន់ចិត្តតាមរយៈកម្មវិធីទូរស័ព្ទដៃរបស់អ្នកបន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី Consult ដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការ Consult ជាអាជីវកម្មបែប Digital មួយដែលផ្ដល់នូវសេវាកម្មបច្ចេកទេសនិងបច្ចេកវិទ្យាបម្រើដល់វិស័យគីមីចំណីអាហារនិងគ្រឿងសម្អាងប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី Consulting សូមអរគុណជំរាបសួរសូមស្វាគមន៍មកកាន់ Consulting គឺជាក្រុមហ៊ុនដែលជួយដោះស្រាយបញ្ហាបច្ចេកទេសនានាជូនទៅដល់សហគ្រាសនៅក្នុងវិស័យចំណីអាហារនិងគ្រឿងសម្អាងនៅក្នុងប្រទេសកម្ពុជាពួកយើងផ្ដល់ជាសេវាកម្មធំៗចំនួន3គឺទី1សេវាកម្មផ្នែកបច្ចេកទេសដែលយើងជួយក្នុងការជ្រើសរើសនិងបណ្ដុះបណ្ដាលបុគ្គលិកបច្ចេកទេសទី2គឺការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍទៅលើផលិតផលនិងទី3គឺប្រព័ន្ធ Digital ក្នុងការគ្រប់គ្រងផលិតផលនិងសង្វាក់ផលិតកម្មក្នុងការផលិតសូមតាក់ទងមកកាន់ Consulting សម្រាប់ព័ត៌មានបន្ថែមនិងភាពជាដៃគូសហការនានាសូមអរគុណជំរាបសួរ and greeting everyone. Welcome to Consulting. Consulting is a modern business providing technical solutions to food and cosmetic SME. As we know that Cambodia is the developing country and SME are like the backbone of economic growth in Cambodia. And as food and cosmetic researcher, we found that most of SME are still in industry 2.0 and they face a lot of obstacles that preventing them from scaling up their business. And there are three main technical problems. The first one is that SME and their staff have limitations on technical knowledge. Second, they have low production yield, high cost, and low quality. And third is the problems with quality control. Because of the problems that makes it really hard for SME to scaling up their business, and it also impact on the economic growth in Cambodia as well. So, Consulting is here to help SME to address these problems. And we also would like to take part in developing our country with our clear vision, mission, and solutions. Our vision is to become a technical incubation and innovation center for supporting foods and cosmetic SME. And we have two main missions. First is to transform SME in this field to reach Industry 4.0, and the second is to build ecosystem between SME, industry, and service provider. Before going through to our solution, let me introduce you on how Consulting solve SME problems. We work with SME that produce the bird nestlings and they produce their products through traditional method. So it's really challenging for them to transform themselves and scale up their business. But through our service, they can increase their production yield to 8 times, product shelf life to 26 times, and interestingly, the product cost and the profit is double. So what are the solutions that we provide? Here are our three stacks of solutions. We have O&Ds as the key service and staffing solution as the supporting service that are present in the first stage to raise the awareness of SME on digital and technical knowledge. For O&D service, we create a website where SME can search and order O&D product, see the specification for OEM, the technology, and the formulations. For staffing solution,
we offer a technical training to existing staff as well as recruitment and coaching the new staff for SME. For our third solution is quality control system. So it is a dashboard for SME to control the production flow and workspace. Also, this is the initial flow for SME to integrate with our platform. And currently, we still in idea stage. We do need more research and study to convert our business model to digital solution. And we will do have a video demo of the dashboard at the end of the presentation. Okay, so let me introduce you to the business model of Consultec. We are B2B and B2C. R&D is our core business. Staffing solution and quality control platform is supporting service in order for R&D to grow faster and for our customer to understand about R&D service better. Currently, we generate revenue from two channels, direct sale and indirect sale. Direct sales means we sell the service directly to the SME and they pay for the service. For indirect sales, we collaborate with donor through project. They pay for the project and we work with SME. Let me show you how we operate R&D as a service. As I mentioned earlier, R&D service is our core business. We handle everything from designing proposal, implementing and managing the project. All SME needs to do is to tell us what they need. Through R&D, we recruit intern students or SME staff to work in lab for 3 to 6 months. We train the intern, and once they complete the training, they can be served as staffing for SME, which staffing solution fee will be charged. The data result from R&D, we will be use it as QC system development and R&D product developed as well. According to MSMEs report in 2019, there are 120,000 of food and cosmetic SME in Cambodia, and there are around 30,000 of SME in Phnom Penh and Siem Reap that are our target. And with this big size of SME, we can see the market size and the potential of our business model. Within this 3 months, we have conducted market survey, and it showed that staffing solution is the most needed. For the sale, besides earning money from our target customer, we are also success on bidding 2 projects from GIZ, which is a good opportunity for us to get connection with SME. Currently, we are focusing more on indirect sale because there are tons of projects that we can work on to support SME. But in the next 5 years, we will be more focusing on our direct sale because they will be more aware of our service. We have key players from different backgrounds, and we are not alone. We also have supporting team from international and local that expert have strong experience. Currently, we are on the first stage in the roadmap. Next step, we plan to build on this lab, training facility, and launch QC platform. If we win the prize, we plan to use the majority of the fund on brand working space, training facility, and training facility. Why invest with Consultec? Because we have a good business model that sustainable, scalable, highly needed by SME and government. We have clear vision and mission, and a spirit of teamwork. Thank you. This is the end of our presentation. Please enjoy our demo.សូមអរគុណដល់ក្រុមធុរកិច្ចថ្មី Consultec ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Let me first. Very impressive regarding to the example you give is
8 times compared traditional to your R&D services. Walk us through what is a key important element that you can turn around the traditional to your R&D services. Thank you for the question. For the scale up that they work with us is because they transfer the technology. Back then they used the steaming method to steam their product, but then we introduced them a modern technology instrument. So that they can produce 2,000 units per day, and they can sell and minimize and ចង់មានន័យថាគាត់អាចបំពេញនៅតម្រូវការរបស់អតិថិជនបានគ្រប់ចំនួនព្រោះថានៅពេលកាលមុនគាត់លក់ប៉ុន្តែអតិថិជនគាត់ច្រើនជាងមុនអញ្ចឹងគាត់ចង់ធ្វើមិនឲ្យផលិតឲ្យបានច្រើនប៉ុន្តែនៅពេលដែលគាត់បាយជាទៅទិញអាឆ្នាំង steam ឆ្នាំងអីច្រើនវិញគាត់បាយទៅជារោអត់ចំណេញមានន័យថាលក់បានច្រើនតែរោអត់ចំណេញអញ្ចឹងនៅពេលដែលគាត់ប្រើ service របស់យើងsuggest គាត់ឲ្យគាត់ទិញ modern instrument ហ្នឹងទៅគាត់អាចធ្វើបាន 8,000 ដបក្នុងមួយថ្ងៃហើយគាត់អាចបំរើតម្រូវការរបស់អតិថិជនបានហើយគាត់អាចរកចំណេញ2ដងទៀតនៃតម្លៃដែលគាត់ធ្វើកាលមុនហ្នឹងចា៎ Good morning. Thank you for the presentation. When we talk about your core business as R&D, and we're focusing on food and cosmetic, what comes to mind for me is safety. So food and cosmetic, it's a consumption products, and there's a lot of health involved in that. Other than you using technology to perhaps make the process faster, cheaper, and be able to produce more for your customers, what are the quality control you have in terms of the safety of those cosmetic items or food being produced, and who would take the liability and the risk for that? Okay, thank you for your question. For the safety, of course, we need to test it. If we have the customer that want to test the safety of their product, we can collaborate with university, example, Institute of Technology of Cambodia. They have some facility that we can do the partnership with them to test all of their product. Otherwise, we can go to another institute, maybe a pastor, to have the test. Hi. Hello. Yeah. Great presentation. I really like your concept. I have two questions. The first one is how you would manage the expertise and the knowledge, because I assume all the SMEs would come to you also because they would expect or they can provide me expertise that I cannot bring myself. So how do you manage to have that, basically to provide that? And second question, if I understood your business model correctly, basically companies would pay like a service fee to you. Why not percentage of sales? So you put your skin in the game, and that would maybe make SMEs trust you easier? Oh, okay. Thank you for your question. For the supporting team that you mentioned, they work with us because we have the same vision and mission. We want to build Cambodia industry, SME to industry 4.0 is the main reason that they work with us. And also we share the commission with them because we want to work together. We want to have a sustainable business. I'm sorry, can you repeat the second question? I think you kind of answered it right now. You said that basically you also have a model when basically you share the profits, right, with them? Yes. Yeah. That's it. Thank you. Okay, thank you. Okay, thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី Consultech ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់អ្នក Consultech នឹងចាំជួយម្ចាស់អាជីវកម្មក្នុងការស្វែងរកបច្ចេកទេសបច្ចេកវិទ្យាក្នុងវិស័យគីមីចំណីអាហារនិងគ្រឿងសម្អាងដែលសមស្របទៅនឹងតម្រូវការទីផ្សារ
បន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី Daily Plus Online ដើម្បីឡើងមកធ្វើបទបង្ហាញជូនគណៈកម្មការ Daily Plus Online ជាវេទិកាសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកដែលផ្ដល់ឲ្យអ្នកសិក្សាជាមួយនឹងឧបករណ៍និងធនធានសិក្សាជាច្រើនមានដូចជាវគ្គសិក្សាជាវីដេអូឯកសារជាអេឡិចត្រូនិកវេទិកាពិភាក្សាការបង្វឹកផ្ទាល់តាមប្រព័ន្ធអេឡិចត្រូនិកការតាមដានវគ្គសិក្សាការប្រឡងនិងវិញ្ញាបនបត្រអេឡិចត្រូនិកប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់មេត្តាទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី Daily Plus Online សូមអរគុណ សូមស្វាគមន៍នេះគឺជា Daily Plus Online Daily Plus Online គឺជាវេទិកាសិក្សាតាមប្រព័ន្ធអនឡាញដែលផ្ដល់នូវវគ្គសិក្សាដ៏សម្បូរបែបដែលអាចឲ្យអ្នកសិក្សាទទួលបាននូវភាពងាយស្រួលនិងភាពបត់បែនខ្ពស់ទទួលបាននូវឧបករណ៍និងធនធានសិក្សាជាច្រើននិងមានតម្លៃសមរម្យសម្រាប់និយោជិតនិងនិយោជកដើម្បីអភិវឌ្ឍជំនាញនិងចំណេះដឹងចាំបាច់និងឆ្លើយតបតាមតម្រូវការសម្រាប់ការងារនិងអាជីវកម្ម លោកអ្នកអាចសិក្សាគ្រប់ជ្រុងជ្រោយនៃវគ្គសិក្សានីមួយៗពីគ្រូបណ្ដុះបណ្ដាលដែលជាអ្នកជំនាញនិងមានបទពិសោធន៍ខ្ពស់យើងមានវគ្គសិក្សាជាច្រើនដូចជាជំនាញទន់ការគ្រប់គ្រងនិងការដឹកនាំជំនាញហិរញ្ញវត្ថុជំនាញគ្រប់គ្រងធនធានមនុស្សនិងជំនាញបច្ចេកវិទ្យាវគ្គសិក្សារបស់យើងជាវគ្គសិក្សាដ៏កម្រដែលលោកអ្នកអាចសិក្សានៅក្នុងទូរស័ព្ទដៃរបស់អ្នកនិង Greeting from Daily Plus Online to Judge and everyone in here. So Daily Plus Online. Okay. Daily Plus Online is found in 2016. So, but at that time, so we focus on regarding to the physical training class in the public. And by 2021, we officially register with the Ministry of Commerce. And up until now, we provide a lot of training regarding to the public training and also online training course. So we found many problems in the education system in Cambodia, especially for those who are willing to catch with the professional skill. Even some people graduate from the bachelor degree or something. Sometimes they don't have enough knowledge regarding to the skill to do their jobs. So what is the problem of the learning in Cambodia? It is about the lack of time and inflexibility regarding to the training, physical training. And we also see that the problem is also related to the high cost on the capacity development. At least they have to spend around 200 or 300 if they want to apply for online training course in the abroad, like USA or Udemy or something. And they also the challenge with the lack of interaction when they train online. That's what we found. So like during the COVID, most of the platform, most of the training during the lockdown, so they cannot go to the physical class. And at that times, so they have to, if they want to improve their skill, they have to go with the online learning, but they have no chance to interact with the trainer. So that's why we introduced Daily Plus Online by 2021 that give the opportunity to the people, to the Cambodian people, to use our simple platform in Khmer language and can learn a new skill, and they can learn from everywhere and every time, and they can go with the affordable price, and more or less they have a chance to connect with our trainer. It means that after the online training course, they have a chance to consult to get a coaching with our trainers. So regarding to the curriculum, currently we have 18 available curriculum in our online learning platforms. So 20 more curriculum will come soon. And this here is our trainer and our mentoring and coaching regarding to the HR, leadership, management, and finance and accounting, business development, sales and marketing, and also digital. This is some feedback from our clients regarding to the previous. They all of them, there are two types of feedback. One is from commercial and another one, some of them is from the personal feeling. But all are good regarding to our platform. They refer to the simple use of our platform and easy to access and use in Khmer language that easy for them to understand the language. And
Daily Plus online feature is we create a video, we provide a training course material, and we give the opportunity to meet with the coach, and also we provide the certificate if the student can access to qualify enough regarding to the testing. And so here is how to use online platform. So we find the skill that need. So client can view the course and can enroll payment and then can learn and can do the exam before they get a certificate. So that is the way we approve the qualification of the education. And so competitive landscape, as we mentioned at the moment, we produce in Khmer language that easy for them. They can meet the trainer and they can learn from anywhere, anytime with your mobile app. And course material and test certificate is also there in the system, in the platform. And the course content is based on the real experience. And we produce the video also regarding to all of this. So our business model, we can say that one person can access to, can have a 1 year access and only one course. So the pricing start from 9 USD per course. And we also have some free course in there. And we get certificate, we provide them the certificate, we provide them the document, and we allow them to join the community to learn more about from each other. Regarding to the market, because we focus on only bank and MFI. So regarding to the statistic from NBC, we found that there are 90,000 of the employee, but we will target only around 10% of this. So we estimate that the fee each of 10% will spend around $20 per year. So the total revenue that we can generate is 181,000 US dollar or something. So this is our partner, and as I mentioned at the moment, from the beginning in 2016, we organize many workshop and training workshop. So here is all our partner. I think Bing is also there. So they used to be our client of the Daily Plus online. So regarding to the user, currently up until now we receive 595 users, and all of them are enrolled. Yep. So here is the marketing channel that we used to do, and here is the use of fund that we generate. We supposed to generate cash flow around 80,000 USD. But we need around like, let's say 10,000 USD. We also contribute some part of 5% of our budget to the CSR activity. That is our team. We consist of many team and advisor from finance, media, and technology. And yeah, and that's all. Thanks for your attention from Daily Plus. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី Daily Plus Online ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Hello អរគុណច្រើនសម្រាប់ presentation សំណួរខ្ញុំសួរមួយទាក់ទងនឹង customer segment របស់យើងហេតុអីបានយើងបដោតតែ MFI នឹងវិញអរគុណសម្រាប់សំណួរបងដោយសារយើងផ្ដោតទៅលើ MFI Bank ដោយសារតែស្ថានភាពបច្ចុប្បន្នហើយនឹងរយៈពេលទៅខាងមុខទៀត MFI Bank នៅតែត្រូវការបុគ្គលិកដែលមាន professional ហើយអ្វីដែលយើងមើលឃើញបច្ចុប្បន្នគឺ MFI និង Bank មួយចំនួន loan officer របស់គាត់ដែលទៅជួបនឹងគាត់អត់ understand ពី communication គាត់ដឹងថាត្រូវធ្វើម៉េចដើម្បី effective communication ជាមួយនឹង client A អញ្ចឹងអានឹងគឺជា part មួយដែលយើងអាច integrate បានទាក់ទងទៅនឹង field របស់យើងហើយពួកគាត់អត់មានពេលមករៀនទេប៉ុន្តែបើសិនជាពួកគាត់ access course របស់យើងគាត់មានឱកាសរៀនតាម online នៅពេលដែលទៅនេទី1ទី2គាត់អាចជួបជាមួយនឹង trainer របស់យើងតាម schedule ដែលយើង set up បាទ Hi, thank you for a very nice presentation. I have a question so similar to previous one. I definitely think because you're offering, like, you're talking about sales, you're talking about marketing skills as well, right? That by the size of this market, there's an opportunity to expand to other industries. But then also when you're saying, or say 5 to 10% versus competition, this is your comparison compared to like Coursera, platforms like that, or where are you benchmarking that when you're offering 5 to 10% saving?
The gross revenue. We compare with the gross revenue. Regarding to the client, right? Yeah. The client, we have a mass market. Currently, the figure of the mass market of the total employee. So we based on number of employee. Okay. Yeah, 10% from number of employee, and the expense of each person equal to $20 per year. Okay. Yeah. So we set a very minimum rate of the revenue generation. Yep. Okay. And another question, one of the presenters before, for instance, have a business model that I see a potential synergy between yours and them. Do you plan to cooperate with any of the other platforms or businesses that is focusing on, let's say, networking or stuff like that? Yeah, we also have a plan, and we used to discuss with some of our startup regarding to the ICT training or something, because this is also compulsory with all of those MFI and bank. Even they have their own training center, but they still need all of this. Yeah. Okay, thank you. Yeah, thank you. Thanks, Team Daily Plus, for a good pitch. I have only one question. It's about the future growth of your company, because there are two business here. One is the offline training, and the other one is the online. So for the future growth, where do you see where do you see growth coming from? Whether it's more of the offline, or you want to see more growth on the online side? The future growth would supposed to be more online, but offline currently, because regarding to the situation from COVID, we learned that okay, online is the most important thing, and we expect that the market as itself will go online and digitalization. So the future growth we focus on online, but offline is also a part that we use to promote our branding into the public. That is what we want. Maybe just an idea. Have you tried instead of the B2C model, have you tried looking at more of a B2B, where you reach out to the business and you have a package for them as a online training course instead of more of a B2C model? Thank you for your question. This is our next step that we will focus on B2Bs also. And for the we see the potential for the many learner to access our platform, online platform, from when they learn from university, they can access the basic skill from the startup, from career. I have another question. You said, right, Wink used to be your partner, right? Used to, as in past tense. So did you learn why Wink is not your partner anymore, and if that impacted you, how you're shaping your business now? Sorry. It's more on gathering feedback, basically. We have a physical public training, and we have a registration from corporate from Wings. Thank you. You know, one of the reasons that, because right now you have just mentioned that even like NBC or like BFI, banking institution, they also provide a lot of the cost. Even the cost, I mean that even the cost is reasonable for those who are from the, especially now the NBC engage a lot for the CEO, the credit officer, to attending the course with a very competitive price with you as well. So that's why I see that the opportunity of scaling up to other sector, not just only banking and MFI, would be a good idea as well. Yeah, I think that is a good idea. We also consider, but at this stage, I think we focus on this because even during this economic crisis or something, banking and finance is still grow. One more thing, and another thing is also their people is still need a skill to upgrade rather than just internal training course. Yeah. Okay, one more question. What is your plan to reach those 10%? And what is your support in terms of the trainer? Because you have 12 trainer. Yeah. Yeah. And how many percent that they have a financial background with the targeting the 10%?
Here is this line. They have a financial background as like 3 out of 12, so it is 25%. Yeah. Financial banking background. Financial finance and banking background, because we not really go to the finance and banking background skill, but we go to like sales and marketing and also something that we can support. Because finance and banking skill, they have their own. អធិស្ឋានធុរកិច្ចថ្មីពេលវេលាបានមកដល់ Thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី Daily Plus Online ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់ខ្លួន Daily Plus Online នឹងធ្វើឲ្យការសិក្សាជំនាញរបស់អ្នកមានភាពបត់បែនខ្ពស់ជាមួយនឹងតម្លៃសមរម្យខណៈពេលនេះដែរកម្មវិធីឈានចូលមកកាន់ការសម្រាប់ពិសាអាហារសម្រន់ដូច្នេះលោកអ្នកមានរយៈពេល20នាទីក្នុងការពិសាអាហារសម្រន់ដែលបានរៀបចំជូននៅ Foyer Area យើងនឹងត្រឡប់មកកាន់កម្មវិធីវិញនាម៉ោង 10:20 នាទីសូមអរគុណ ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើង
សហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណាប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10%ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរតែខ្ចីហើយតែសុំពិនិត្យឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវឲ្យមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានាដើម្បីទទួលបានអនុទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាតហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែន
ម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាតិកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគម្រោងល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណាប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10%ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរតែខ្ចីហើយតែសុំពិនិត្យឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវតែមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានាដើម្បីទទួលបានអនុទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាតហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែន គម្រោ
រងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាណាចក្រកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ទីឈានមកដល់ការធ្វើបទបង្ហាញរបស់ក្រុមធុរកិច្ចថ្មីជាដំបូងខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី12ដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការ12ជាដំណោះស្រាយអាជីវកម្មផ្នែកបច្ចេកវិទ្យាដែលជួយដល់អ្នកលក់ទំនិញតាមបណ្ដាញសង្គមក្នុងការគ្រប់គ្រងនិងពង្រីកអាជីវកម្មអនឡាញរបស់ពួកគេដោយផ្ដល់នូវគេហទំព័រពាណិជ្ជកម្មផ្ទាល់ខ្លួនដែលម្ចាស់អាជីវកម្មគ្រាន់តែផ្ដោតលើការលក់តែមួយមុខប៉ុណ្ណោះដោយពុំចាំបាច់ស្មុគស្មាញច្រើនលើបញ្ហាប្រតិបត្តិការប្រចាំថ្ងៃប៉ុន្តែមុននឹងឈានទៅដល់ការធ្វើបទបង្ហាញទុំលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី12សូមអរគុណអធិស្ឋានធុរកិច្ចអាចធ្វើបទបង្ហាញបានសូមអរគុណ Thank you thank you everyone judges all the VIP guests and everyone here I'm very delighted to present to you about my business and product today okay let me I will try to speak a bit louder so we call ourselves DOP. So what are DOP doing? We are trying to solve problem in online shopping. So why we are trying to solve the problem in online shopping? Because it is a big market. Based from our research, the data show that social selling value is approximately $251 million per year. And the fulfillment value is $18.8 million annually. And surprisingly, the big market, approximately $200 million, they are selling their product in traditional way on Facebook. The standard way of selling product on social is for a more mature online seller, they realize they have more fans, but for non-mature online seller and for part-time online seller, the way that they do is that they post their product on their Facebook page, Instagram page, and all. And the way the customer is going to purchase the product is to comment on the post or chat directly to the page. So that this is non-efficient. And I am, as a buyer in online myself, is very cumbersome. So I just find a few friends who are selling product on Facebook and Instagram and asking them why would they build a website and just put a link to their page and Instagram page or Facebook page, link directly to their website. And they said, yes, of course, we want to. But the thing is, we don't know how. And I said, so what is the problem that you are encountering by selling product on Facebook like this? They said that we are really hard to manage the stock of the product. We need to communicate with customer and we need to fulfill the product they have order. We need to collect cash from them. Some of them send via Wing money. Some of them send via True money, and then we need to go to the agent and cash out the money. So what he wants is that he wants to have a platform that he can put all of his product online. He wants that platform to help him to fulfill the product or deliver the product to customer. He wants the platform to help him to collect the money and all. So I said that can be done via a website. He said that, okay, I did ask several suppliers to do that, and it cost me $100K. I asked a IT student at university to do it, and he quoted me for $10K. So I do not want to invest my money upfront just for a website. And I asked him, so what if there is a solution that allow you to have all of that capability with just a few dollars, let's say $10 a month? Are you willing to pay? He said, of course, why not? And this question, the story I has been asked to many online sellers, and the answer is obviously the same. They are really willing to pay to have a brand website with all of that capability, like product management, order management, cash collection, fulfillment management, by paying certain amount of money monthly. So
that is the simple concept that I introduced to online seller. They can have a website with their own domain, and then they can attach the website to their page, and then when customer go in, they can click and browse and order the product. And they can also create a custom collection or promotion, which customer can click on the link, just fill in a few information like phone number, their name, and then they can check out. And our team will approach them and coordinate all of the process in e-commerce. So after building this prototype, and we have shown to a few online sellers, they are really happy to have this. And this is how we position ourselves in the market. We can see that there are Yam 24, which kind of food and beverage seller, and there is Smart Shop, which kind of an e-commerce, and internationally we can see Lazada, AliExpress. However, we are different from them. The thing is, we are not a marketplace. We are an e-commerce enabler. We are an e-commerce solution provider. We are more like a SaaS platform like Shopify, but we are more hyper-local. We understand the local need and demand, and then we customize to what those things. We transform, change, and adjust ourselves periodically during the course of the development. We build our product on top of customer feedback, the seller feedback. So actually, at the end of the course of training, we had built a sophisticated product. I hope that I can show it to you. But for the interest of time, we can, if you are interested, we can see off the stage. So this model really works because of the data we have since we launched our section multiplied by 11. And actually, what we need is to acquire more merchants, and the transaction since we launched is approximately 2,700 transactions, and among them there are 34% are payment online. And this is our team. Mike, he is the expert in operation and fulfillment. Kim Sia, he is the expert in business and business market and intelligence, and I am the tech guy. So to summarize, what we want to do in our business is to acquire more merchant, retain. អជាស្ន័យធុរកិច្ចថ្មីពេលវេលាបានមកដល់សូមអរគុណដល់ក្រុមធុរកិច្ចថ្មី12ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Example, I'm an online seller. Yeah. So what are my tasks to onboard myself to your platform, and what you have in terms of your platform? Okay, Bong. So as an online seller, if you want to use our platform, you can approach directly to our team. We will help you to create your information, create your domain, and upload all of your product into the platform. And then you will have a website where you can log in and adjust all of those information by yourself and manage your own order. And you can enable whether you want to use the delivery partner that we have integrated, or you want to have your own fulfillment delivery. And you can allow whether you want to accept cash online or not. All of that can be configured in your portal. And you will also have a website which you can customize to your own domain and put it wherever you like TikTok, Facebook, or Instagram. And current limitation is that you need to approach to our team. But moving forward, we want to automatically allow online seller to sell on board him or herself, where they can just go into our website, they can register their information and put the domain. We will automatically create that domain. Yes.
What is your business model? So our business model is like a SaaS platform. We charge online seller monthly on a fixed monthly basis, like $12 for now. And because Kim Sia, he also the expert in financial based on our financial calculation and analysis. When we have 100 active merchant monthly, we will be profitable. So yes, at this stage we are looking for around 100K to acquire 555 merchants, which in turn we will generate 25K monthly. Okay, so that thank you for the presentation, but that was my question. So at Wing we work with more than 10,000 merchants, and to have that amount of merchant means we need to have a team of almost 300 people on ground. So what is your plan regarding that? Because that's quite a force and quite a funding you need. Expecting that they're going to just come and onboard themselves, I think would be the wrong expectation. So basically, what is your plan in terms of financing that and actually achieving that target on onboarding merchants? Okay, thank you, sir. So because the target merchant that we are going to onboard is some kind of a techie person which know how to sell product online and on Facebook. Surprisingly, when the main way that we try to acquire merchant right now is on Facebook marketing, Instagram marketing. We just book and there are a lot of seller approach to us. So how can I use your platform? How much money do I need to pay to use your platform and all of that? Yes. So I think we can go step by step. Our primary way is to get the merchant via Facebook boosting. And the main difference between, like you say, Wing Mall and us.p is that from merchant point of view, Wing Mall is a platform where they can go and sell their product. But from the P point of view, we are an e-commerce enabler, which we can help them to build their own brand. So they are not under Wing Mall or Nyam24 or Khmer, let's say Khmer 24. They are their own. They have their own. And that is the main purpose that we start up initially. We know that e-commerce is hard because it requires a lot of resources and require a lot of change in buyer and customer behavior. So it's really a tough thing to do. But if we use the power of online seller to help them transform the way the customer buy product online, instead of asking directly in the page, they go and buy in the website. Step by step, we train them how to use this digital platform, and then finally we can even transform ourselves to e-commerce because we have all the data. We have transformed the way customer purchase, train customer how to use digital platform and e-commerce and all. Yeah. Thank you. You said, thank you for the presentation. You said that you need 100K for the next round of fundraise. Yes, correct. And then how many of the merchant that you So actually we already built the product, almost completed everything. I would say 90%. So all of the money will be utilized in marketing and operations. And we are looking for around 555 active merchants. Now we have over 160 merchants. But out of that, we have around 30 active merchants. And how long have you spent to train each merchant to use your platform? I think it's just a few days. When they are onboarded, we just share them a recorded video, and then we keep monitor on how, if there is any transaction in their shop, and if no, we just follow up with them whether they are encountering any obstacle and all. But if we can see there is a successful completion of order, we know that these guys know how to use this product. Okay, thank you. Yes. Thank you all. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី12ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់អ្នកទោះជាអាជីវកម្មរបស់អ្នកធំប៉ុណ្ណាក៏ដោយ12នឹងជាដៃស្ដាំជួយអ្នកក្នុងការសម្រួលប្រតិបត្តិការប្រចាំថ្ងៃ
បន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មីរៀនអានដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការរៀនអានជាធុរកិច្ចថ្មីមួយដែលមានគោលបំណងក្នុងការជួយពង្រឹងអំណាចជាភាសាខ្មែរសម្រាប់កុមារតាមរយៈបច្ចេកវិទ្យាប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មីរៀនអានសូមអរគុណសួស្តីអ្នកទាំងអស់គ្នាខ្ញុំដានីមកពីធុរកិច្ចរៀនអានដើមចំដែលនាំឲ្យកើតមានរៀនអានដោយសារតែយើងមើលឃើញអំពីបញ្ហាមួយចំនួនដូចជាទី1ពាក់ព័ន្ធជាមួយនឹងការកង្វះនៅសម្ភារៈសិក្សានៅកម្រិតបឋមសិក្សាសួស្តីអ្នកទាំងអស់គ្នាខ្ញុំដានីមកពីធុរកិច្ចរៀនអានដើមចំដែលនាំឲ្យកើតមានរៀនអានដោយសារតែយើងមើលឃើញអំពីបញ្ហាមួយចំនួនដូចជាទី1ពាក់ព័ន្ធជាមួយនឹងការកង្វះនៅសម្ភារៈសិក្សានៅកម្រិតបឋមសិក្សាជាពិសេសពាក់ព័ន្ធជាមួយនឹងសម្ភារៈអំណានទី2កង្វះរបស់ឪពុកម្ដាយទៅលើសុវត្ថិភាពអនឡាញរបស់កូនចំពោះការចូលទៅកាន់មាតិកាដែលមិនសមរម្យនិងមាតិកាដែលមិនពាក់ព័ន្ធនឹងការសិក្សារបស់ពួកគេបន្ទាប់ពីយើងមើលឃើញអំពីបញ្ហាខាងលើពួកយើងក៏នាំមកជូននៅដំណោះស្រាយដោយការបង្កើតជាវេទិកាបណ្ណាល័យឆ្លាតនៅលើឆ្លាត app ដើម្បីជួយពង្រឹងអំណាចភាសាខ្មែររបស់ពួកគេកុមារអាចចូលទៅទស្សនាវីដេអូរៀនអាននិងវីដេអូរឿងនិទានផ្សេងៗដែលភ្ជាប់ជាមួយនឹងអក្សររត់នៅលើអេក្រង់សំឡេងអានជាភាសាខ្មែររួមទាំងសំណួរត្រេះរិះនៅចុងបញ្ចប់នៃវីដេអូរួមជាមួយនឹងសន្លឹកកិច្ចការផងដែរប៉ាម៉ាក់ឆ្លៀសវៃកូនប្រើប្រាស់ឆ្លាត app Can you guess what they are doing? Of course, they are watching and reading one of Rian An's video. So welcome to the page of Rian An, an edtech startup aiming to improve Khmer early literacy through technology. And this is the reason why we started Rian An in the first place. So 73% of kids aged from 3 to 5 years old are behind in their development in literacy. And 41% of teenagers aged 15 years old perform below baseline in their Khmer reading. And the pandemic caused even more learning loss. When we look deeper, we find out that one of the main root causes is that Khmer reading resources are limited and traditional. That is why we have made it our mission to build digital infrastructure to enable Khmer reading, entertaining, educational, and accessible for all children through the power of technology. Recently, we have just launched our mobile application called Chlat App, which is a digital library with videos and materials designed to help kids aged from 4 to 12 years old to learn and improve their Khmer literacy skills and develop their reading habits at a young age. Now, Chlat App is available only on Android. We try to push the launch for iOS. Hopefully, it will be launched sometime next month. And now, there are about a little over 500 videos and worksheets on the platform. And our content are supported by the Ministry of Education. And it covers content for kindergarten, alphabet, Ko, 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 Kongo, and Pi. And at the same time, we have content for primary levels, for grade 1 to grade 6. They are all short stories with comprehension questions. And we just launched our app on Android 3 weeks ago, and this is the interesting part. So we see that a little over 800 people downloaded the app, and 50% of the downloaders registered their account to use the application. And out of the 50%, there is about almost 80% are free users. And we offer free usage for primary school teachers, which is about 16%. And what makes us feel hopeful is that people are willing to pay. And that number is 7%. And we have plans in places to grow this number moving forward. And this is the market side. So we are looking for working parents, middle income, age from 25 to 40 years old. And of course, they have children age from 4 to 12 because they are the end user, even though the parents who are the one who make the decision to pay. So we use schools, kindergarten and primary school as indicator. So across Cambodia, there are a little over 12,000 schools. In each school, there's about 200 students in average. No, 300 students in average. So that accounts for almost 4 million children. But if we look at the internet penetration in Cambodia, which is about 80%, that gets down to 9,600 schools across the Cambodia, and that accounts for almost 3 million children.
But for now, we can only reach directly to primary school in Phnom Penh and surrounding, and that gets down to only 1,000 kindergarten and primary schools, which account for about 300,000 children. And this is how we make money, through subscriptions. So actually, users can download and use our app for free, but in that freemium model, they can only watch 3 videos per day. Meaning the next day they can also watch, but only 3 videos. In order to have the access to all the video that we have and the material that we have on the platform, they have to make the payment, subscribe either monthly or yearly, $3 per month, $24 per year. And this is how we go to the market and grow the numbers. So first, we go directly to primary schools. Second, we leverage digital marketing through Facebook, YouTube, and TikTok. And number 3, join various exhibitions organized for children. So far, we have joined a few, and that made us some good awareness. And lastly, when we grow our user base, we will be able to partner with children product brands and stores like Do Grow and Toys and Me. And this is the roadmap. By the end of 2023, we aim to get to 1 million videos and a worksheet with 10,000 active users, with at least 10% are paying. And the numbers grow on in 2025, but we hope to gain more support and usage from private schools. And in 2027, the numbers all grow in terms of content subject, grades, and so on. But what is more exciting is the services available. Because by then, we believe we could grow our user base. We could offer more services, for example, tutoring services. And we have the ambitions to expand in Asia. And this is the team that's going to make it all happen. Me, Sofilta, the co-founder and operation lead. Dani, partnership and content lead. And Panya, the technology lead. And this is the backbone, our support team, who consists of primary school teachers and video editors. And lastly, this is how we're going to use the fund. 50% will go to sales and marketing, because that's how we're going to generate the money and sustain ourselves. 30% will go to the push for the launch on iOS and build more features and functions for version 2. And lastly, we will spend some money to create more videos and improve the quality at the same time. So that's it. Here how you can reach out to us, and this is how you can download the app. And questions are welcome. Download, go check it out. សូមអរគុណដល់ក្រុមធុរកិច្ចថ្មីរៀនអានឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Hello, thank you for a wonderful presentation. I have to say it's really nice to see that someone providing quality content in Khmer, because even for my kid, I hear how hard it is to actually find literature in your own language, right? And I hear so many parents, they complain how the kids are only speaking English and only reading English. So great job, great cause there. Thank you. My question goes on basically monetization of your product, right? I think you're going to have a big challenge, because you're competing by platforms like YouTube offering things for free and so on, right? And let's say, okay, you invest in marketing and you get certain downloads, but what is your plan in terms of stickiness, in terms of having a user experience journey of your app so that encourages me to come daily or monthly at least to it? What's your plan in terms of that? Thank you for the question. Since that's what I've been in charge of and responsible for, so I'm going to answer that. So actually, since we launched last week, which is 3 weeks until now, we have tried different methods to get people to watch. But even these 3 weeks, from our backend dashboard, we can see that people are still coming to watch the videos. Even so, supposedly those who pay, they see the value, that's why they pay, and then they come to watch. And even the free user, they can only watch 3 videos every day. They come the next day. We don't have the exact numbers, to be honest, because it's still a first version of our app. But we will continue to iterate in terms of how to increase that number of people coming to watch. So for example, the first plan that we are going to do is to allow people will use for free, but we will have a message almost like a Spotify's model where they can watch all the videos, but maybe a bit of our message saying that if you subscribe now, you will get better experience, and the money will
will be helpful for us to create more content, better quality, and also help to other kids and parents as well. So that's one of the strategy that we're going to move forward. Do you also plan to design kind of like of journeys, let's say for kids, right? Because it's all about gamification for your type of app. Let's say I do this amount of courses and I get rewarded in some way, something like that? Definitely. So for now, we only focus on literacy, so to keep us focused. But we have plans to move to more content subjects, and even the existing content now are categorized by age group or grades. For example, we have kids content for kindergarten, alphabet, ko, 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 and then ko, aka, ko, e, and then we have short stories for them as well. Thank you. Okay, thank you, Team Rin An, and congratulations on the launch of Cloud App. Yeah, look forward to the launch on App Store. So my question is, I've seen that you've been partnering with a few schools, both private school and public schools, and it's I think it's a very useful tools to gamify learning Khmer so that it become more engaging and more interactive. So what's the feedback from the market and especially from the end users, and how about the response from your reaching out to the private schools whether these tools are useful for them? Yeah. Thanks. Okay, so after we have connected with some private school, even if like our content is not enough for them, but can you? Yeah, so we get some feedback from them that our content is useful for the children, but we need to improve more, like because some of the students they can read in our storytelling already. So the teacher they need more content that for the grade 4, grade 5 or grade 6 student. So that's what we need to improve more. But currently, like for kindergarten and for grade 1, grade 2 students, it's useful for them right now. Yes. So I'm going to add a little bit on that. So that's the responses from teachers. These are the responses from teachers. But the school management have a bit of a different response in terms of making the decisions to pay. So out of a little over 10 schools, we reach out and engage. Only one school made the payment. That's why currently we still get private school as our main target, but not now. Because we have limited resources, so we have to prioritize what we should go first. But we still have a private school in sight. That's why in our roadmap, by 2027, we will try to get more private school to be on our platform, use it for their school, for their teachers and students. So it's worth adding that the reason why private schools find it hard to use our platform because they also have somehow similar content available. Because of the pandemic, teachers try to record and so on, but still we believe that we have the infrastructure moving forward to make our content even more attractive toward private schools. Okay. Hello. Thank you for the presentation, and what a great cause. I think similar to Tim, we find it very difficult to have Khmer languages that are engaging for our children. In terms of contents, who is creating the contents on your applications? Because I think we also are wary of what's being produced to the children. Thank you for the question. So there are many existing content that we can collect from NGO like Let's Read, Room to Read, or Ministry of Education, Youth and Sport. That all of the content is the open source that everyone can use it as needed. But we also have our own team content as well that they have a different role like a script writer, voiceover, and the final reviewer as well. Beside our own team, we also have the team from
department of primary school or Ministry of Education, Youth and Sport that they help us to review it. Thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មីរៀនអានដែលបានធ្វើបទបង្ហាញយ៉ាងច្បាស់ក្បាយអំពីអាជីវកម្មរបស់អ្នកជាមួយនឹងកម្មវិធីទូរស័ព្ទដៃឆ្លាត app រៀនអាននឹងជួយបណ្ដុះនៅទម្លាប់នៃការអានអំណាចរបស់កុមារតាមរយៈបច្ចេកវិទ្យា Digital បន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី Save សង្គមដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការ Save សង្គមគឺជាកម្មវិធីទូរស័ព្ទដៃដែលបង្កើតឡើងក្នុងគោលបំណងដើម្បីជួយពង្រឹងសុខសុវត្ថិភាពនិងដំណើរភាពក្នុងសហគមន៍តាមរយៈការស្នើសុំជំនួយភ្លាមៗនិងការរាយការណ៍ដោយមិនបញ្ចេញអត្តសញ្ញាណប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី Save សង្គមសូមអរគុណ ជំរាបសួរពួកយើងមកពីសេសង្គមគឺជាកម្មវិធីទូរស័ព្ទដៃដែលអ្នកប្រើប្រាស់អាចស្វែងរកចំណុចបន្ទាន់តាមរយៈការចែកម្លែកទីតាំងនិងផ្ដល់មតិយោបល់ទាក់ទងនឹងបញ្ហាក្នុងគ្រប់ស្ថានភាពដោយមិនចាំបាច់បង្ហាញអត្តសញ្ញាណ Save សង្គម Your Safe Society Greetings, Georges and everyone here. We are from Sesungkom, and as the name suggested, we are building application toward improving and creating a safe society. And Sesungkom is an application about requesting an emergency help through location sharing method. Not only that, users are able to request non-emergency help and also share their concern about various problems that they are facing anonymously in order to protect the user privacies. So through our research, we found that there are 4 problems people are facing every day, which is no emergency contact saved, and concern over being incapable to request immediate help, not knowing where or how to get help, and difficulty in finding help. And through much more research, we provide 4 solutions to all those problems, which is offer location sharing with emergency responder in order to get help immediately, on time, and at the right location, and provide important emergency contacts, allow quick connection to emergency hotline by the phone motion, using your phone motion, and a platform with organized forum for people to request help or share their concern. So we try to offer tons of features to make sure users have a satisfaction to satisfy our user. But right now we're focusing on 3 main features, which the first one is report features, where user can post a request about various problem that they have, or they may share their concern about problem that they are facing anonymously. And the secondly is emergency feature. User can share their location to the rescue team for them to know where you are, so they don't have to explain your location at all. And lastly is a forum. We're trying to build a community with a categorized problem that specific problem is in a specific category, so that user use our application can find a specific problem. And we have also other features such as adding direct QR code to make sure that each user know each other personally in real life, and also nickname to make sure that since we use an encrypted name, so user need to make nickname for each user to know, so to avoid confusion and to identify their friends. And this is an important feature, which is shake detection, just like I mentioned earlier about phone motion. We use phone motion to, in case of emergency, that when you shake your phone, and then you can connect it to an emergency service without having to open any application or having to do anything. And to use this feature, you shake your device 3 times. So then there will be a 10-second countdown to make sure that user have enough time to choose which service they want to connect it to. Otherwise, it will be automatically connected to the nearest police station with your location sharing.
And this is very applicable, especially in a car crash or the user is in a fatal condition and unable to use the phone correctly. They can just shake their phone to request help. Okay, so our platform serves young adults aged from 18 to 29, which would be the group of people who are most comfortable with technology, especially our location sharing technology, and they could be late hours or night shift workers or students too. So this is our story. We did a competitive analysis, and for the emergency functions, we find Mike with organized emergency contacts, but it's not available on iOS. It's only available on iOS. For Who is a location sharing application, but both of them do not have the features that we have to offer, like notify connected friends, an impending danger, or request immediate help. So for the report function, we have Facebook as a main competitor. And although Facebook is accessible to everyone, there's no guarantee that your problems that you post on Facebook can ensure the safety of your identity. Another thing for you to notice, judges, is that for the post that you post would require a lot of time for it to reach enough awareness on, and also would require a lot of likes and a lot of shares too. But for Second, you can post issues to the community anonymously, and you can also request help from other people too. And especially each post is put under specific hashtags, so it's out in public. For a business model, you might be wondering how we're going to make money through it. So for the data monetization, we provide reliable data to NGOs and other reliable companies. We also support the government too. So for example, like where accident mostly happen or which specific neighborhood would require improved security. For in-app advertising, we by our user interaction in a feed page, we can make money through advertisement. And also from our reliable partner and also NGO, for example, like informing educational information. So for traction, we had a survey among 400 respondents. We have 95% of them who will use our application and 3% of them who might use it. So to our potential customer who might be at home right now, here's a spoiler to you. We are in the development process, and we can ensure you that our application can have secure technology with end-to-end encryption with SHA-256 hashing for user public username. For the go-to-market, we have marketing campaign, go to university and fairs and branding, like improving brand image on social media. And we also sending out application testing to our potential customers and also potential partners who might be interested in us too. So this is our financial plan, and this is us. We're foreign students majoring in IT, and we think that investing in safety is something one must not avoid. So we stand by our words, Save Sangkom for Safe Society. Thank you. Thank you. សូមអរគុណដល់ក្រុមธุរកិច្ចថ្មី Save សង្គមឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមธุរកិច្ចថ្មីសូមអរគុណ Thank you for your great presentation, and I think a lot of improvement from the first stage. Can you elaborate a little bit more in terms of your main revenue stream from this model of business? Okay, so thank you for that question, Judge. So first of all, as my team has mentioned, we would monetize data because at least from what we've learned from like the bootcamp and all that stuff, we learned that NGOs usually would fund us for data, and usually NGOs are also willing to support a good cause. So to them at least, they only need the data, and companies as well, because like now it's like a half social media app already. So I think companies that want to advertise there also needs the data from the user. So let's say an insurance company, for example, wants to know what kind of issues are people having, what kind of problems are people having, and they would target their customer segment accordingly. And the second part is in-app advertisement. So of course, in-app advertisement, we're going to use something like Google AdSense to advertise things for companies that wants advertisement, and this goes hand in hand with the data monetization. So first of all, we have the data monetization that allows companies to or NGOs to have confidence into advertising to our app, and then we have the actual in-app advertisement for them to pay us.
think it's a good app to be protect our people, but my question is how you ensure that the issue have been raised, have been taken by responsible department. Okay, so we basically divided the issue into like, let's say a 3-tier system. So the first tier would be a high level emergency. Think car crashes, think medical emergency, think your house being on fire. These things will be, we will connect to the government and we will connect the emergency services to that. So that would be the high level issues. Then you have medium level issues where things like mental health issues or whatever, we would connect to different organizations that are responsible for those departments. And then you have low level issues, things like your car breaking down or you need blood transfusions, it's in the medium level. Things like your car's breaking down or you need an issue with tech, for example, that will be a low tier system and will be a community based service. So someone who is willing to work a bit more for a bit more money could come and help. You are not answer my question. How you ensure that the issue have been taken by responsible department? You just categorize the issue, I understand, but how to ensure it have been taken? In order to ensure that each problem has been handled by the right authority, will be actually trying to partner with the government themselves, and then in order for the government to work with us, we will try to provide them with an application so that when user requests their help through our application, we have another application for specific application for government to use so that they can see the request and then they can use our application which has a sharing method. So at that point, the government can use this application and then know where the user is requesting from. Does that answer your question? Yeah, thank you. Hi, thank you for your presentation. I really like the basic concept of your app, of your solution. I do think you're gonna really struggle with your business model because data monetization, it's a very, very competitive thing and hard to sell. Plus, I wonder what's your plan now in a space when we're going into like cookieless world and people are more aware about sharing their data and allowing their data to be used. But my question is more on the location technology, because in the past, I know that the solution providers here were struggling with determination of actual address, right? Even Google Maps, very inaccurate here. So what kind of technology are you using to determine the exact location? To make sure the specific location, we can actually use GPS technology or we can actually use Google Map itself. We can we can use Google Map and input it into our application to ensure the location is very accurate. Okay, I think maybe you should consider like about using technologies kind of geo-hashing the country because Google Maps may be not so reliable. Yes, here. yes. And we will take that in consideration. Thank you. Some អរគុណដល់ក្រុមធុរកិច្ចថ្មីសេសង្គមដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់ខ្លួនសេសង្គមនឹងផ្ដល់ភាពងាយស្រួលក្នុងការស្វែងរកជំនួយនៅពេលលោកអ្នកស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់បន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី STEM Unity ដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការ STEM Unity គឺជាធុរកិច្ចថ្មីដែលមានគោលបំណងបង្កើតជាសហគមន៍ STEM មួយដែលសិស្សានុសិស្សកម្រិតវិទ្យាល័យអាចស្វែងរកខ្លួនឯងបានក្នុងជំនាញ STEM តាមរយៈការជួយពួកគេឲ្យសម្របខ្លួនមានគំនិតនវានុវត្តន៍និងមានជំនាញមួយច្បាស់លាស់នៅក្នុង STEM ប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់មេត្តាទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី STEM Unity សូមអរគុណ
STEM Unity គឺជា startup មួយដែលបង្កើតនៅសហគមន៍ STEM ដែលអាចឲ្យសិស្សមានបទពិសោធន៍នៅក្នុងការ enjoy learning STEM ដោយការទស្សនាវីដេអូមេរៀនបែប infographic ហើយពួកគាត់ក៏អាចអនុវត្តនៅមេរៀនដែលពួកគាត់បានរៀននៅក្នុង project gaming ដូចគ្នាលើពីនេះទៅទៀតអ្នកប្រើប្រាស់ក៏អាចស្វែងរកនៅឱកាសផ្សេងៗនៅក្នុង STEM field ដោយការប្រើប្រាស់ STEM Unity STEM Unity create a STEM community A very good morning, judges and everyone. Welcome to our pitch. We are from STEM Unity. Okay, so what's coming in your mind when you see all this word? Cambodia go digital, industry 4.0, industry 4.0, 21st century, or high-income country. You may know that this is all the government goal, right? But how we can achieve all of this goal? So we have research on the EduTech roadmap and also the roadmap from Ministry of Education, Youth and Sport. And what we realize is that these two ministries, they are working in solving the problem in STEM to increase more human resource in STEM. So I imagine if we don't have like STEM human resource, how we can make Cambodia to go to the digital world. So, and this is the reason why STEM Unity is here. So if you look back into the context in Cambodia is when you enter in the grade 11, you have to choose whether to study in social class or science class. So if you choose to study in social class, you have to focus on a social subject like geography, like us, or moral, or Khmer. But if you choose to study in science class, you have to focus on science subject like chemistry, physics, or mathematics. And one shocking you is that in Cambodia, last year, 2022, the candidate in grade 12 when they examination like Badok, so only 30% of total candidate, they choose science class. It means that 70% they just go into social class. So, and this number is increasing every year, and in the future, this issue is predicted to be less than 20% of total candidates who choose science class. And this is very main problem, and the pain point is that it's kind of hard to make Cambodia to go digital or achieve like the 4.0 industry. So we went out of the building and we surveyed 144 students, and what we see is that the problem is about the student mindset. So mostly students think that if they choose social class, they're gonna be easy to pass Badok or national exam. But if they choose science class, they are more complicated and it's kind of hard to pass Badok. And also other problem is about the teacher. The way of teaching is very, very traditional. You know, like the teacher in Cambodia, they just let the student to memorize the lesson, just learn the theory and then do the exercise and that's end. But we don't want Cambodian students to just like learn the theory, but we want them to practice using STEM education and learning by doing. And also environment, no support, no training, or no mentoring. So, and to solve this problem, we create STEM Unity. STEM Unity is a startup where we help the student to experience, enjoy learning STEM in a fun way by using a project-based learning. So we have three main features. We have a video content, but our content is very unique. You know what? Because we use an infographic format, we use innovation video. So it's a short video, and we design as an animation, and we tell the student where you're gonna apply all that lesson. You learn limit, but where you apply limit in your real life. And then we have like a project gaming. So after they learn, they also can practice. They can like apply it in a project gaming, like can do experiment in real life, like 2D or 3D experiment, and also the opportunity and mentoring. So they can seek for more opportunity and request for mentor from our app as well. And this is our junior. You can see like it's kind of two big project, right? So how we can make it happen? So we provide our junior into 3 stages. We make student like adoption, innovation, and skill. And this is in our business. The first phase is about involvement. So we're gonna get more involved from everyone, like our partner, Ministry of Education, more MSMEs, or other the partner like organization who working in STEM, and also target audience. So involvement, we just want to spread like the STEM knowledge to all our target audience to build like a basic in STEM. And then moving on to participation. So after the student, they can get the basic knowledge and fundamental in STEM. They can participate with us by joining more STEM competition. So this is the way they can apply their knowledge in real life, work as a team, create some project that can make impactful in their project, in that society. And then moving on to commercialization.
how we commercialize our business. So after we gonna select it, the project that are very potential and can make impactful in our society. And after that, we gonna provide more mentoring and help them go to market by finding investor and having more. And after that, we gonna charge them like a commission using the ownership economy sharing strategy. So this is a very detailed about our first reason, adoption and involvement stage. And why STEM Unity exists? So to be able to make Cambodia go digital, we want to make a fact change in a STEM curriculum in Cambodia. We have 3 pillars. We're gonna use like fun learning method. We use community support and also qualification, which we partner with Ministry of Education and Ministry of Industry Science in Cambodia to qualify our app and content. And this is our competitor analysis. We accept that in Cambodia, there are a few apps that are working in STEM, in education, but we can see that there's only STEM Unity, which we working specifically on STEM and helping students to get a learning by doing method. And after that, we also keep them as our potential partner. So far we have partnered with MOE and MISTI, and also NTS School, New Generation School, with the content supporter and also promotion, and also partnership with some program like Technovation, like eSchool or Therapy as our partnership, and also CAS Innovation and Camp Cyber with the technical support. And this is some activity of seeking for the partnership, and this is our revenue model. So in the first year, we cannot earn something like we cannot charge the customer. So what we can do is that we can seek for more sponsorship and partnership to be able to run our community in the first year. And moving that, we can earn money from ownership sharing economy, which I mentioned in the commercialization stage. And then after we can build our community, we build trust from our society, from our community. We can earn money from customer and also from the business like private school as well. And so far we have tested our MVP with 300 students and 30 teachers, and we got a lot of positive feedback, and they're interested and would love to use our app. And this is our market size, which we scope TAM in Cambodia, a secondary and high school student, SAM with a student in Phnom Penh, and SOM, NTS student. And this is our marketing map, which we focus on 4P promotion and use social media. And we're gonna use 50% on product development, 20% on marketing, and 30% on building community. And this is our wonderful EIR and our team. Even though we are still in grade 12 in high school, but we have a lot of experience in business, in technology, working with UNICEF, USAID. So I can show that our team can have ability to make this project happen. And for us here, we as STEM Unity, we're gonna make an impact in our society and be a change maker in this education system. STEM Unity creates STEM community. Thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី STEM Unity ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយសូមគណៈកម្មការមានអធិស្ឋានគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Hello, and thank you for your presentation. It's very interesting. I know you have some points on why we're focusing on STEM. There was 2 points that was made. One is to help students who are maybe enrolling in science class. And then the other one is to support them doing maybe their own startup. So how much of between those two, where would you focus primarily on to help the students be able to be more knowledgeable about STEM so they can pass their exam, or more about getting people to understand STEM and be able to generate business ideas from it? Okay, thank you so much, Bong, for your wonderful question. Exactly, yes. The root of cause is because of the fundamental student, the lack of fundamental. So what we're focusing on right now is just like help students to be able to get to know more about STEM, like what is STEM, and to like can learn STEM in a fun way, and to make sure that
they can feel that STEM or science track or science class may be the right choice for them. And what we are doing right now is just to increase them to join like and choose science track or science class when they enter in grade 11. And after that, with the startup with the earning profit, we're gonna focusing it on later. But right now, just focus on spreading the STEM knowledge to students because this is our passion and why STEM Unity exists. Thank you, Wong. Hello. Hello. I think that was the most efficient presentation. You squeezed so many words in 7 minutes. I think it's a record. My question is more on your basically revenue projections, right? Based on your addressable market, what's your estimation, basically, what are your goals to be achieved? I see you have quite a good understanding of addressable market, right? So basically, what will be your revenue projection for the next year or two? Thank you for your question. So with the revenue projection, as I mentioned, like because in the first year, we cannot like earn any profit because we are doing an education and we building community. So first we just build a community and build trust from our community. So but with the revenue model, we can project like we can earn money and earn profit in the third year after we have a strong community. But actually, so far we haven't calculated exactly like how much of the revenue we can earn. But we can tell you that we can charge commission after the student they go to like in innovative phase and they can like create a potential project and we can involve with that project and be ownership sharing economy. So we can charge from them like 10 to 20% of commission from each project. So this is how we can earn money in the third year. But first and second, I think more specifically on building community. Yes. Thank you. Thank you. I have one question. Why we have to choose STEM Unity, not e-school? For example, let's say your competitor is e-school. So can you tell me? Okay, well, that's very interesting question. So for me personally, why STEM Unity still exists, even though we have e-school, right? But what we can learn is that e-school, their vision is that mostly like they want students to focus on academics. So and I also like used to be one of the customer of eSchool as well. So I just learn like the lesson and just make sure that students can understand that lesson. But they don't use like STEM education method. So mostly students just still learn the theory and can do the exercise and can pass Baduk or get grade A. And that's e-school vision, just like build self-learning at home. But what our vision is, we just don't want students to focus on academic as like us, as a high school student, but we join like ECA stuff like this. So we also want Cambodian students to apply that learning by doing. So after focus on academic, what we want students to do is students can make an impactful project in the society by using the STEM knowledge. So that's why we build our face into like involvement and participation. So not focus on academic, but STEM Unity, focusing on more learning by doing. So let the student to create something new, become an innovator in that society. Yes, that's it, Wong. Thank you. Your business model in 2025, the last one charge commission from each project, 5 to 10%. It is going to be 5%, 5 to 10% of the funding, or 5 to 10% of the equity share of the startup. Yes, Wong. I think. Okay. My plus point is that 90% plus of the startup is fair. So how do you to handle that risk? Okay, well, thank you so much. So yes, we're gonna charge 5 to 10% commission from the revenue from each startup. It's mean like we're gonna involve like a owner as well, but more like helping with guidance or something. But yes, as you said, mostly the startup 90% they are fail, but we can make sure that we gonna helping them like find investor or provide more guidance, and then we can like have a strong mentorship to be able to make them like can go into the market, can earn some money and can success their business. But after that, we not just rely on the commission, but we can earn like B2C or B2B business as well. Yes, thank you, Wong.
Someone beat it up. Sorry. Yeah, well, so just want to add on, it's mean like besides just earn commission from each startup after we build trust. So after that, we can earn money from business to customer, charge from customer like $6 per month to use our app to request mentor and use the premium version. And after that, we also can move to like B2B, partner with university if they want to get more students in STEM, specifically in that university, so they can partner with us as well. So that's besides just only earn from commission from each startup that we have mentor. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី STEM Unity ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់ខ្លួន STEM Unity នឹងជួយឲ្យសិស្សានុសិស្សចូលចិត្តមុខវិជ្ជា STEM តាមរយៈការសិក្សាក្នុងរបៀបថ្មីបន្ទាប់ខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មីការពារដើម្បីឡើងមកធ្វើបទបង្ហាញអាជីវកម្មជូនគណៈកម្មការការពារជាឋាននៃប្រព័ន្ធសុវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតដែលផ្ដល់ឲ្យស្ថាប័ននៅសមត្ថភាពក្នុងការធ្វើការវាប្រហារលើបុគ្គលិករបស់ខ្លួនដើម្បីវាស់ស្ទង់ចំណេះដឹងនិងផ្ដល់ការបណ្ដុះបណ្ដាលក្នុងការបង្កើនការយល់ដឹងអំពីសុវត្ថិភាពនិងការពារពីការវាយប្រហារផ្សេងៗតាមប្រព័ន្ធអ៊ីនធឺណិតប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មីការពារសូមអរគុណអ្នកទាំងអស់គ្នាថាក្រុមហ៊ុនរបស់អ្នកទាំងអស់គ្នាកំពុងតែភ័យខ្លាចតាក់ទងជាមួយនឹងការវាយប្រហារទៅលើអ៊ីនធឺណិតឬក៏យ៉ាងណាខ្ញុំបោះហើយខ្ញុំមកពី team ការពារចឹងការពារគឺជា cyber security platform ដែលអនុញ្ញាតឲ្យក្រុមហ៊ុនមួយគាត់ធ្វើការតេស្តក៏ដូចជា phishing ទៅលើ user របស់គាត់ឬក៏ employee របស់គាត់ដើម្បីចង់ដឹងថាតើ employee ទាំងអស់ហ្នឹងគឺគាត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីការពារឬក៏ respond ទៅលើ cyber attack ឬក៏យ៉ាងណាហើយបន្ទាប់មកគឺយើងអាចធ្វើការ train ពួកគាត់តាក់ទងជាមួយនឹង cyber security awareness training ចឹងបើសិនបើអ្នកទាំងអស់គ្នាភ័យខ្លាចតាក់ទងជាមួយនឹងការវាយប្រហារទៅលើអ៊ីនធឺណិតគឺអ្នកទាំងអស់គ្នាអាចតាក់ទងមក team ការពារបានសូមអរគុណអូខេសួស្តីអ្នកទាំងអស់គ្នាយើងឃើញមាន9ទាំងអស់9 startup មុនហ្នឹងគឺសិតតែtech platform ហើយយើងឃើញមានពាក្យមួយគឺ Cambodia Go Digital ធ្វើម៉េចយើងអាច Go Digital បានបើសិនបើយើងបើកកុំព្យូទ័រមកយើងឃើញ screen បែបនេះយើងតើរួចទេអញ្ចឹងនេះគឺជា screen ដែលតជាមួយនឹង ransomware attack ទៅលើកុំព្យូទ័រឬក៏ device របស់ employee នៅក្នុងក្រុមហ៊ុនមួយដែលគេទាមទារលុយយើងប្រហែល$1,000ដើម្បីយើងអាច recover file ហ្នឹងបានអញ្ចឹងនេះគឺជាបញ្ហាសម្រាប់ digital world ហើយខ្ញុំខ្ញុំជា founder នៅសាលា cyber អញ្ចឹងឥឡូវនេះគឺយើងមានជា startup ថ្មីមួយដែលយើង focus តាក់ទងជាមួយនឹង cyber security គឺយើងហៅថាការពារអញ្ចឹងការពារគឺជា cyber security platform ដែលអនុញ្ញាតឲ្យ organization មួយគឺគាត់ធ្វើការ test ទៅលើ employee របស់គាត់ថា employee ហ្នឹងគឺគាត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីអាច identify ថាមួយណាគឺជាការ attack ហើយបន្ទាប់មកគឺយើងអាច train ពួកគាត់បានប្រសិនបើគាត់នៅខ្វះចន្លោះប្រហោងអញ្ចឹងយើងឃើញថានៅលើអ៊ីនធឺណិតយើងមិនថាក្រុមហ៊ុនទូចមិនថាក្រុមហ៊ុនធំគឺសិតតែរងការវាយប្រហារទាំងអស់ហើយលើសពី 70% នៃការវាយប្រហារគឺការវាយប្រហារទៅលើ employee ទៅលើ user របស់គាត់សូម្បីយើងឃើញនៅដើមឆ្នាំ2023ដូចជាក្រុមហ៊ុនធំៗដូចជា Reddit ឬក៏ Coinbase គាត់មានបញ្ហាតាក់ទងជាមួយនឹងការ scam ទៅលើ user ដែល attacker គឺគាត់អាច compromise system នៅក្នុងនោះបានហើយតាក់ទងជាមួយនឹងការការពារទៅលើ cyber security សូម្បីយើងចាយលុយប្រហែល$1,000ក៏ដោយបើសិនបើយើងអត់បាន take care ទៅលើ employee របស់យើងគឺយើងនៅតែមានគ្រោះថ្នាក់អញ្ចឹងបើសិនបើយើងនិយាយស្ដាប់ទៅគឺមនុស្សគឺជា weakest link នៅក្នុង cyber security ចឹងតាក់ទងជាមួយនឹង problem ផ្សេងទៀតគឺយើងឃើញតាក់ទងជាមួយនឹង incident ដែលកើតឡើងគឺយើងខាតបង់ច្រើនមែនតើតាក់ទងជាមួយនឹង business operation តាក់ទងជាមួយនឹង resource នៃការ spend ទៅលើ recovery គឺយើងមានបញ្ហាច្រើនមែនតើហើយនៅក្នុងក្រុមហ៊ុនមួយចំនួនក៏យើងត្រូវការ comply ជាមួយនឹង standard មួយចំនួនដែលអនុញ្ញាតឲ្យតម្រូវឲ្យក្រុមហ៊ុនគាត់ធ្វើឬក៏ implement តាក់ទងជាមួយនឹង security technology អញ្ចឹងបានយើង start ការពារឡើងមកអញ្ចឹងនៅក្នុងការពារគឺជា platform មួយដែលយើងអាចធ្វើការ test ឬក៏ជួយបុគ្គលិករបស់យើងដើម្បីគាត់អាច build ជា cyber security culture អញ្ចឹងបុគ្គលិកគឺមិនមែនជា weak link ទៀតទេមកដល់ពេលនេះបុគ្គលិកគឺជាផ្នែកមួយនៃ defense របស់យើងគឺគាត់អាចជួយការពារក្រុមហ៊ុនគាត់អាចជួយការពារឯកសាររបស់ក្រុមហ៊ុនបាន
ចឹងនេះគឺជាអ្វីដែលយើងធ្វើអញ្ចឹងនៅក្នុងការពីគឺយើងមានជា attack simulation ដើម្បីធ្វើការតេស្តទៅលើ employee ឧទាហរណ៍ថាយើងអាចធ្វើការ scam លើពួកគាត់យើងអាច chat ទៅតាម Telegram ឬក៏ Facebook ចង់ដឹងថាតើគាត់អាច identify ថានឹងគឺជាការ attack អត់ហើយគឺយើងអាច generate ចេញជា report ថាតើមាន user ប្រមាណអ្នកដែលគាត់នៅតែចាញ់បោក scam មាន user ប្រមាណអ្នកដែលគាត់នៅតែបញ្ចូលព័ត៌មានទៅឲ្យ password ទៅឲ្យ attacker អញ្ចឹងគឺយើងនឹងមានជា training module មួយទៀតដើម្បីធ្វើការ train ទៅលើពួកគាត់ដើម្បីគាត់មានចំណេះដឹងទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងនេះគឺជា attack campaign ដែលយើងមានតទៅជាមួយនឹងការផ្ញើ email តទៅជាមួយនឹងការ submit data អញ្ចឹងទៅហើយបន្ទាប់មកក៏យើងមានជា training module ហើយក៏ដូចជា certificate មួយដើម្បីបញ្ជាក់ថាគាត់បានត្រឹមត្រូវគាត់បាន train ហើយក៏គាត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីអាចចាត់ទុកថាគាត់អាច identify ថានឹងគឺជាការ attack ហើយអញ្ចឹងតទៅជាមួយនឹង customer segment គឺយើងឃើញថានៅក្នុងក្រុមហ៊ុនអញ្ចឹងបើសិនបើយើងនិយាយស្រួលស្ដាប់ទៅគ្រប់ក្រុមហ៊ុនអស់គឺត្រូវការ cyber security បើសិនបើអត់មាន cyber security គឺយើងអាច go digital បានទេប៉ុន្តែតទៅជាមួយនឹង market segment គឺនៅកន្លែងហ្នឹងគឺយើងអង្គន់គឺយើងចែកតទៅជាមួយនឹង need for ការពារតទៅជាមួយនឹងតើក្រុមហ៊ុនណាខ្លះដែលគាត់ត្រូវការការពារ the most អញ្ចឹងនៅក្នុងហ្នឹងគឺយើងឃើញថាតទៅជាមួយនឹងខាង financial company គឺគាត់ត្រូវការដូចជាធនាគារ MFI ឬខាង insurance អញ្ចឹងជាដើមអញ្ចឹងតទៅជាមួយនឹង business model គឺយើង go for B2B មិនថា user ឬក៏ internet user គាត់ត្រូវការ internet ទេប៉ុន្តែសម្រាប់ business perspective គឺយើង go for B2B អញ្ចឹងគឺយើងនឹង charge starting from $1 per month per user អញ្ចឹងនៅក្នុងហ្នឹងគឺតកតងជាមួយនឹង addressable market opportunity របស់យើងគឺយើងឃើញថាមានធនាគារប្រហែលជាខ្ទង់50ជាងតកតងជាមួយនឹង MFI ក៏ដូចជា microfinance insurance អញ្ចឹងគឺយើងឃើញថា total addressable value របស់យើងគឺនៅខ្ទង់1.2 million តែយើងអាច cover បានហើយយើងមានជា SME ប៉ុន្តែគ្រាន់តែ not really a target សម្រាប់ឥឡូវហ្នឹងគឺយើងនឹង focus ទៅលើខាង financial អញ្ចឹងតកតងជាមួយនឹងយើងអាចធ្វើ validate ទៅលើ market បានឧទាហរណ៍ថាយើងឆាច$1 by user អញ្ចឹងបើសិនបើក្រុមហ៊ុនមួយគាត់មាន1000 user ក្នុងមួយខែគាត់ចាយអស់$1000សម្រាប់ការពារអញ្ចឹង$1000ហ្នឹងតាមអ្វីដែល feedback ពីខាង head of cyber security នៅក្នុង commercial bank មួយគឺគាត់ថា$1000ហ្នឹងគឺយើងយកទៅ hire បុគ្គលិកម្នាក់ឲ្យបានផងចាំអាច hire specialist តើតជាមួយនឹង cyber security ក្នុងតម្លៃ$1000មកការពាររបស់យើងឯងប៉ុន្តែសំបីយើង hire បានក៏គាត់អាចធ្វើការងារទាំងអស់ហ្នឹងឲ្យយើងបានដែរតែបើសិនបើយើងយក$1000ហ្នឹងមកជួលservice ពីការពារគឺយើងអាច cover បានសឹងតែការពារតើតជាមួយនឹង employee របស់គាត់ជាលក្ខណៈ professional ហើយនិង specialist ដូចគ្នាចា៎នេះគឺជាអ្វីដែលយើង validate ទៅលើទីផ្សារតើតជាមួយនឹងទៅតាមធនាគារមួយចំនួនអញ្ចឹងនៅក្នុងហ្នឹងគឺយើងមានក្រុមហ៊ុនមួយចំនួនដែលនៅក្នុង waiting list ដែលគាត់នឹងព្យាយាម try ការពារនៅពេលដែលយើង launch ហើយយើងមានជា feedback ចា៎អ្វីដែលយើងសង្ខេបមកគឺ$1មួយ user ក្នុងមួយខែគឺវាជា affordable price ដែលយើងអាច sell បាននៅពេលដែលយើង validate ទៅលើធនាគារមួយចំនួនដែលនៅក្នុងស្រុកខ្មែរចឹងនៅក្នុងហ្នឹងគឺតកតងជាមួយនឹង go to market strategy គឺយើងមានតកតងជាមួយនឹងយើង go for bank and finance institute ហើយយើង focus ទៅលើ marketing ក៏ដូចជា sell ចឹងនៅក្នុង sell គឺយើងមាន2 strategy គឺយើងមាន go for direct sell ហើយយើងនឹង work ជាមួយនឹង reseller ដែលយើងនឹង work vớiគាត់ឲ្យគាត់ sell ឲ្យយើងហើយបន្តមកតកតងជាមួយនឹង platform របស់យើងគឺយើងមានភាពខុសគ្នាមួយចំនួនមិនថាយើងអត់មាន competitor នៅខ្មែរ so far គឺនៅខ្មែរយើងគឺយើងអត់មានតកតងជាមួយនឹង cyber security platform ដែល launch នៅខ្មែរយើងទេប៉ុន្តែអ្វីដែលយើងជួបប្រទះច្រើនជាងគេគឺតកតងជាមួយនឹងការធ្វើជា traditional test ចឹងនៅក្នុងហ្នឹងគឺតកតងជាមួយនឹង fund គឺយើងនឹង spend ទៅលើ team expansion research development ហើយនឹង marketing ហើយនេះគឺជា team របស់យើងគឺយើងមានខ្ញុំប៉ហៃខ្ញុំជា founder និង CEO ហើយយើងមានជាសាំងដែលគាត់ជា CEO ហើយគឺយើងមានជា international certificate មួយចំនួនដែលយើងអាច claim ទៅថាយើងគឺជា professional service ដែល provide ទៅកាន់ client របស់យើងអញ្ចឹងយើងអត់ទាន់អស់តាមដឹងទេអានេះគឺជា service ដែលយើងមានសូមអរគុណដល់ក្រុមធុរកិច្ចថ្មីការពារឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណអរគុណបាទសួស្តីអរគុណក្រុមការពារឃើញថា pitch deck ស្អាត clean ងាយស្រួលអានហើយឃើញថាមាន improvement ច្រើនតាំងពី stake ទី1មកឃើញមាន traction ច្រើន market validation ច្រើនហ្នឹងហើយសំណួរខ្ញុំគឺតាក់
តងទៅនឹងរឿង competition នេះថាតើខាង team ការពារមានដឹងទេថា MFI ឬក៏ bank គាត់មានដែរប្រើ cyber security platform ណាដែលមាន existing នៅស្រុកខ្មែរនឹងអត់បាទអង្គមួយទី2គាត់ចង់ដឹងថាតើយើងមានចំណុច selling point ណាដែលធ្វើឲ្យគេទុកចិត្តplatform របស់យើងជាជាងប្រើ platform ខាង international អរគុណ អូខេបងអរគុណសម្រាប់សំណួរតកតងជាមួយនឹងសំណួរបើសិនបើយើងនិយាយតកតងជាមួយនឹង competitor yes គឺយើងមានតកតងជាមួយនឹង international platform ដែលចូលមកខ្មែរយើងអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំបាន survey ពីខាង client មកគឺយើងឃើញថានៅក្រុមហ៊ុនខ្លះគាត់ pay $3,000 សម្រាប់ around 200 user ប៉ុន្តែក្នុងហ្នឹងគឺគាត់បានតែ platform ធ្វើការ tool ដើម្បីធ្វើការ test user របស់គាត់តែប៉ុន្តែគាត់អត់មានអ្វីដែលសំខាន់ជាងហ្នឹងគឺ training ចា៎នេះគឺជាអ្វីដែលយើង compete គេបានតកតងជាមួយនឹង affordable price ហើយជាមួយនឹងcontent ដែលយើងមានហើយមួយទៀតតកតងជាមួយនឹង platform ដែលជា international ហ្នឹងគឺគាត់អត់ follow តាម local training របស់យើងទេគាត់អត់ដឹងថាឥឡូវនៅខ្មែរយើងកំពុងតែ popular ជាងគេគឺតកតងជាមួយនឹងការ attack តាម Telegram គាត់អត់ដឹងទេត្រូវទេអញ្ចឹងយើងនៅខ្មែរគឺយើងដឹងហើយតកតងជាមួយនឹង training content គឺតកតងជាមួយនឹងអ្វីដែលយើងអាច train user បានគឺយើង train ជាភាសាខ្មែរអានឹងគឺជាចម្លើយសម្រាប់សំណួរទី1បងហើយតកតងជាមួយនឹងចំណុចមួយទៀតអ្វីដែលយើងអាច sell បានសួរថាហេតុអីមិនគេត្រាស់យើងជាណាគេសូម្បីយើងជា start up ក៏ដោយប៉ុន្តែបើសិនបើយើងមើល team របស់យើងវិញគឺយើងជា international certified ដូចសម្រាប់ខ្ញុំវិញគឺ yes ខ្ញុំនៅក្នុង cyber security world ចាប់ពី maybe 2015អញ្ចឹង so far វា8ឆ្នាំហើយគឺខ្ញុំដឹងតកតងជាមួយនឹងអ្វីដែលនៅក្នុង cyber security ហើយក៏ខាង team យើងក៏យើងមានជា certificate ដែល certify ថាយើងជានរណាយើងអាចធ្វើបានខ្លះគឺយើងមាន display លើនឹងហើយស្រាប់ Hello. Hello. May I ask in English? Yes, please. Thank you for your presentation. Very interesting to see. Just yesterday, our CTO was sharing us results from his phishing exercise. Yes. And he was offering CA games free tickets, and we failed miserably. I wonder about scalability for your company. You're basically saying you're using a platform. So I wonder, let's say if you have 5 banking clients versus 50 banking clients, how much you actually need to grow your team to support the needs of your clients? Can you scale just with purely automation and use of your platform, or actually need to hire more and more people to scale up to that level? Okay, thanks for your question. Actually, Gapi is kind of a SaaS platform. So the client can just subscribe our service and then they can just click and send the attack campaign to all the users they define. So we don't really spend much resource into doing the acquiring customers. And also training module is mostly is online training, but is also based on the client requirement, whether they want to be like face-to-face training is another like subscription service. That's excellent. And a sub question, is there, you also go into, let's say, exploring dark web? Let's say for the company, if a bank would hire you, that you would kind of use the platform to do research if any available data from that company is already available on dark web or something like that? Currently, that survey is not available for us at the moment, but maybe in the future we are going to expand more to other surveys. Maybe you can see the traction here is just like a small, very, very small of our goals. So in the future, we go to other surveys as well, like penetration testing or security operations center. It's just like 10-fold of the traction comparing to this service. Thank you. Okay. You have a lot of international certificate. I think your competitor from the overseas probably have more than you. And what is the right message that you give to the customer to challenge this? Sorry? The certificate you have compared to the international player. Okay, I'm not really proud of our team, but I don't see the competitor have many certificates than us at the moment. We want to show that Khmer people also certified in doing cybersecurity stuff. So I think that IG can prove that the software development and hardware development is, we can do it. But from my side, we also want to prove that
local people, local talent also can do cybersecurity stuff based on our experience and certification. Sorry, another question just arrived. Yes. So then a big part of your job is to build that trust, right? Yes. So how do you tend to do that? Because we can see that in the market, there's a bit of distrust sometimes to this local expertise versus external. What's your plan regarding, like, I don't know, case studies or testimonials, or what's your plan? Okay, we have another approach to require customers. So we don't really force them to subscribe our service. But first, we're gonna do the assessment on client requirement and show them the return of investment to subscribe of our service and share them. Okay, you spend this much and you got a very big one in the investment. សូមអរគុណដល់ក្រុមធុរកិច្ចថ្មីការពារដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់អ្នកនៅពេលក្រុមហ៊ុនអ្នកប្រើប្រាស់ការពារលោកអ្នកនឹងមានសុវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតដោយសារពួកគាត់នឹងជួយការពារអ្នកពីការវាយប្រហារផ្សេងៗក៏ដូចជាបណ្ដុះនូវការយល់ដឹងអំពីសុវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតជាចុងក្រោយខ្ញុំសូមអញ្ជើញក្រុមធុរកិច្ចថ្មី Lawson ដើម្បីឡើងមកធ្វើបទបង្ហាញជូនគណៈកម្មការ Lawson គឺជាថ្នាក់ Digital មួយដែលធ្វើការភ្ជាប់អ្នកប្រើប្រាស់និងហាងលក់សម្លៀកបំពាក់នៅក្នុងប្រទេសកម្ពុជាតាមរយៈការប្រើប្រាស់កម្មវិធីទូរស័ព្ទដៃដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់សាកល្បងសម្លៀកបំពាក់និងណែនាំនូវផលិតផលដែលផ្អែកលើទិន្នន័យអ្នកប្រើប្រាស់ប៉ុន្តែមុននឹងឈានដល់ការធ្វើបទបង្ហាញសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ទស្សនាវីដេអូអំពីក្រុមធុរកិច្ចថ្មី Lawson សូមអរគុណជំរាបសួរពួកយើងមកពីក្រុម Lawson គឺជាសេវាកម្មមួយដែលមានគោលបំណងក្នុងការផ្ដោតទៅលើការជួយម្ចាស់អាជីវកម្មលក់សម្លៀកបំពាក់ដើម្បីពង្រឹងសមត្ថភាពក៏ដូចជាទំនុកចិត្តជាមួយនឹងអតិថិជនរបស់គាត់ដែលអាចលក់សម្លៀកបំពាក់បានដោយប្រើប្រាស់តែទូរស័ព្ទដៃមួយតែប៉ុណ្ណោះជាមួយនឹង Lawson មិនថាអ្នកនៅទីណាកន្លែងណាអ្នកអាចលក់សម្លៀកបំពាក់បានយ៉ាងងាយស្រួលបំផុតសូមអរគុណGreeting, ladies and gentlemen. We are from Lawson's. So, has anyone here faced a problem that when you purchase a clothes and when you receive it, the result is slightly different from what you have seen in the advertisements? And has anyone here faced a problem or found yourself spending too much time on shopping? And has anyone here ever faced a problem that you being indecisive, you are not sure whether that the clothes that you have seen in the advertisement is really fit into your body or not? And these are the problems that happen from the consumer side. And for the first problem is called as the wrong product visualizations. The second problem is the time and cost efficiency. And the last one is the indecisive. You are being indecisive of choosing to shop online. And from all the problems come from the consumer, it also gives a huge impact to the online clothes retailer. And we have interviewed 8 of the online clothes retailer, and 6 of them are having a high return rate. 5 of them are having the decreased sale. And what they have told us is that most of their customers are temporary, so they just come to buy the clothes for them only for the first time. And like after that, it's forever gone. And that's why we want to introduce Lawson's that will have to change the way that you can shop for clothes. So Lawson is a software as a service that aims to assist our customer who are the clothes retailer that to build and gain trust from their consumer by allowing them to try on the clothes virtually. With Lawson, we provide a virtual try-on experience that the user can try on the clothes anywhere, anytime, just from their phones. And with that, it would have the online clothes retailer to increase their sale and reduce the return rate. And by enhancing the engagement between the user and the store. And with this technology, it also provides a interactive shopping experience that would have to minimize the dissatisfaction from the customer side. So let me guide you to the process of how it works. So when we receive the clothes from the clothes retailer,
we're gonna take the 2D image of the clothes and convert it to the 3D model. And after that, we're gonna integrate it into our system to get the link that able to the consumer to try on the clothes virtually. So when we get the link, we will integrate based on the clothes retailer availability. So if they have the application, we're gonna integrate the link under the button in their applications so that the consumer can go into the application and try on the clothes. And for the online clothes retailer, they only have the page. So we're gonna give the links to the online shop, and they can put it in the caption of their post so that the consumer just click on the link in the post, then they will can try on the clothes virtually. So here's the demo of our So here's the dashboard that we will provide to each of the clothes retailer so they can get the information of their clothes and the link to try on the clothes virtually, and they can paste it to their availability. After that, when the consumer just click on that link, that we can try on the clothes it. Like that. And so how can we make the money? We make the money through two types, the subscription plans and the transactions. For the subscription plan, we provide 3 plans. For the free trial, we have available for the clothes retailer 2 weeks, and we provide 2 limited product model. And another plan is the normal, around $50 per month, and we provide a 10 limited product. And for the standard, around $90 per month, and we provide a 20 limited product model. And for the retail price is $10 per model. And another choice is they can go with the commissions. So we will provide the clothes retailer with the try-on service. So if the clothes, that particular clothes being purchased from the consumer, we will get a 10% commission from each sales. For the validations, we have interviewed 8 clothes retailers from the social media, and 6 of them are interested in Lawson and willing to use our service. And we also received 157 responses from the survey form, and around 92% of them are interested in using the virtual try-ons. For the market side, our global virtual fitting room is around $4.03 billion. And the available market size for Cambodia in the fashion e-commerce is around $284 million. And if we were only to capture only 1% from it, it will get $2.84 million. So our target customer, we have 2 types, 2 tiers. The first tier is we want to capture to the online shop retailer, and the second one we want to target to the clothes store. And to ensure to go to the market strategy, we have developed plans including the social media marketing, the referral program. We offer the free trial, the influencer marketing, the partner e-commerce platform, and the pilot program marketing. And here's our team. And we also have prepared for the deployment of funds, and we have calculated some of the product development and the general and administrative plan to have a long process with Lawson. And that's it for our presentation. Thank you for your paying attention. Try before you buy. With Lawson, you will be able to visualize the perfect fit and style of the clothes anywhere, anytime, just from your phone. Thank you. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី Lawson ឥឡូវនេះកម្មវិធីឈានមកដល់វគ្គសំណួរនិងចម្លើយគណៈកម្មការមានរយៈពេល7នាទីក្នុងការសួរសំណួរទៅកាន់ក្រុមធុរកិច្ចថ្មីសូមអរគុណ Yes.
Okay, so here a list of our competitors. The main difference between us and our competitor is we provide different plugin that they our customer they can integrate it manually into their app, just not like the other globally. And also we customize their clothes by taking the clothes from the clothes store and make it the 3D model manually, so it will look better than our global. And another question, can you? Thank you for your question. Because I think the market size for the online shop in Cambodia is more than our target customer, the tier 2, that they already have the applications. There are only few of them that already have the application. So I see that the market size in Cambodia, there are more with a online shop, and that's why we want first, as an early phase, we want to build our confidence with the online shop first, and after that, when we can earn the confidence from the online shop, I think we will confidently to go with the brand, another brand store, just like Zendo, the 1011. So I think when we go to that, when we can reach to that place, they will they will see our value and our features. So it will be good. That's why we choose with the online shop first. Thank you. My question again to your modeling of your 3D. How many percentage accuracy and how many percentage of failure? I mean return. Do you have any study on that one? I apologize, we don't have that statistic based on that, but we can say that the accuracy is based on the lighting condition and the camera condition. So if the user is in a good lighting, the clothes will fit it more better, and if the camera quality is good, it's also a fit better. And my sub question again to your revenue stream package. I see the maximum is 20 limited product. I think online store is more than close to 100, right? Then how you going to overcome that? So for that, just in case if they want to make an addition to 20 limited product per month, we will provide a normal package like one product model costs $12. In addition to the 20. And what is your basic analytic and advanced analytic mean in the package of normal and standard? Next slide at the moment. Can you play the demo? For the advanced analytic, they are able to access to dashboard and see how many try on in within that clothes and how many total of user and how many time of engagement. But for just basic analytic, they just can see how many try on. Okay, thank you, Team Lawson. So my question is about the pricing. How did you come up with such pricing plan? Whether it's through a survey or you benchmark it against global competitors? That's question number one. Question number two, can you tell us a bit more of your target user? So you talk about online shop. So is it the normal social sellers or is it any other type of online seller? Thanks. So for the question regarding the pricing,
we have survey with the age shop, and we can see that it is a win-win strategy, which means that we can get a profit from that pricing, and our customer also can afford with that price too. And regarding the question number 2. And for the second questions, for that, we have target to the online shop first tier that they in the medium business, and they also have to already have their own page, and they are, importantly that they have to have the in stock clothes so that we can get that clothes and take the 2D image and convert into the 3D model and integrate into the links that you can give to the consumer to try on the clothes. Yes. And for the second tier, that is the clothes store, that they also have to be in the medium businesses, and they also have to already have their own application so that we can integrate the link under the button in the applications. Thank you all. សូមអរគុណដល់ក្រុមធុរកិច្ចថ្មី Lawson ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីអាជីវកម្មរបស់អ្នក Lawson នឹងជួយអ្នកសាកល្បងសម្លៀកបំពាក់ពីចម្ងាយបានដោយប្រើប្រាស់បច្ចេកវិទ្យា Augmented Reality AR ក្រោយពីបានស្ដាប់ការធ្វើបទបង្ហាញអាជីវកម្មរបស់ក្រុមធុរកិច្ចថ្មីនីមួយៗរួចមកពួកគាត់សុទ្ធតែមានចំណុចពិសេសរៀងៗខ្លួនខណៈពេលនេះដែរកម្មវិធីឈានចូលមកដល់ការផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីដោយគណៈកម្មការកិត្តិយសជាដំបូងខ្ញុំបាទសូមអញ្ជើញលោកស្រីមាសម៉ូលីកាដែលជាសហស្ថាបនិកនិងនាយិកាប្រតិបត្តិនៃ iCare Benefit Group ឡើងមកលើវេទិកាដើម្បីផ្ដល់យោបល់ដល់ក្រុមធុរកិច្ចថ្មីបាទសូមអញ្ជើញ Thank you and then ជំរាបសួរម្ដងទៀតសម្រាប់ខ្ញុំនិយាយជាខ្មែរណាភាគច្រើនជាខ្មែរចូលរួមចាអញ្ចឹងបន្ទាប់ពីស្ដាប់បទបង្ហាញរបស់ក្រុមទាំង10ព្រោះខ្ញុំបានចូលវគ្គទី1ដែរពេលដែលយើងធ្វើ scoring នៅវគ្គទី1យើងឃើញថាបន្ទាប់ពីវគ្គ1រហូតមកដល់វគ្គ2យើងឃើញថាមាន improvement ច្រើន ហើយ the way ដែលគាត់ present មកទៅ audience ខ្ញុំឃើញថាមានប្លែកច្រើនជាពិសេសគាត់ feel confident ច្រើនអ្វីដែលយើងបាន feedback ពីកន្លងមកហើយខ្ញុំអត់មានអីដែលជានេះទេខ្ញុំមាន 2-3 ចំណុចដែលចង់ recommendation ជាពិសេសទៅលើ start up តែម្ដងព្រោះខ្ញុំកន្លងមកបានន័យថាខ្ញុំឃើញ start up មួយចំនួនពេលដែលគាត់ join ហើយគាត់គាត់របៀបដូចថា commitment មានប៉ុន្តែ opportunity អត់មានហើយអ្នកខ្លះទៅគាត់ខ្វះ funding អ្នកខ្លះទៅគាត់ team spirit ក៏អត់មានអញ្ចឹងអ្វីដែលសំខាន់ចំណុចទី1ខ្ញុំចង់លើកពីរឿង customer បើសិនជា without customer start up អត់អាចដើរបានទេមិនអញ្ចឹងព្រោះយើង revenue stream របស់យើងគឺតាមរយៈ customer ហើយចំណុចទី2តកតងជាមួយនឹង product market ភាគច្រើនយើងពេលដែលយើង initiate idea មកជាពិសេស prototype stage ហ្នឹងក៏អ្នកខ្លះគាត់គិតថាអ្វីដែលគាត់បង្កើត product មកវាតើវា compete ជាមួយនឹង market ព្រោះ product market fit វាសំខាន់ណាស់ព្រោះធម្មតានៅពេលដែលសម្បីតែខ្ញុំ run operation កន្លងមកនៅពេលដែលយើងឃើញមានន័យថាជួនកាលវា depend ទៅលើ situation របស់ market ដែរអញ្ចឹងខ្ញុំគិតថានេះជាចំណុចដែលយើងត្រូវមើលទៅលើ product market fit ជាមួយនឹង market ដែរហើយចំណុចទី3គឺតកតងនឹង finance គឺសំខាន់មែនតើបើសិនជាក្នុងករណីដែលយើង manage operation យើងហើយ team យើងហើយជាពិសេសតកតងនឹង operational គឺសំខាន់មែនតើអញ្ចឹងបើសិនជាយើងអត់អាចគ្រប់គ្រង operation យើងសម្រាប់ការ finance operation ទេគឺខ្ញុំគិតថាហ្នឹងក៏ជា fail មួយនៃ start up ដែលគាត់អាចនឹងមិនអាច move ទៅមុខទៀតដែរហើយចុងក្រោយគឺ team ពេលខ្លះគាត់ join មកគ្រាន់តែមករបៀបដូចថាមករបៀបដូច testing អញ្ចឹងអ្នកខ្លះប៉ុន្តែគាត់អត់អ្នកខ្លះគាត់មាន commitment អ្នកខ្លះគាត់អត់មាន
អញ្ចឹងខ្ញុំគិតថា team spirit គឺជាចំណុចមួយសម្រាប់ start up ព្រោះនៅពេលដែល team អត់មានgoal ឬ vision រួមទេ start up ក៏អាច fail ដែរហើយអញ្ចឹងខ្ញុំឃើញថាពិបាកនៅពេលដែលខ្ញុំចាច់ដាក់ scoring យើងរៀងមានអារម្មណ៍ថាសិតតែមានcompetitive រៀងខ្លួនសិតតែមានភាពច្នៃប្រឌិតរៀងខ្លួនអញ្ចឹងការ scoring គឺបេះទៅតាមជាក់ស្ដែងអញ្ចឹងខ្ញុំជូនពរសូមឲ្យ start up ទាំងអស់ជោគជ័យប៉ុន្តែប្រហែលជា selection មានតែ3ទេហើយនឹង two runner up អញ្ចឹងមិនដឹងថាទៅខាងណាទេប៉ុន្តែសូមអបអរសាទរហើយក៏ព្យាយាមបន្តទៅទៀតព្រោះខ្ញុំគិតថាឱកាសយើងនៅវែងឆ្ងាយទៀតចាអរគុណ សូមអរគុណទៅដល់លោកស្រីមាសម៉ាលីកាដែលជាសហស្ថាបនិកនិងនាយិកាប្រតិបត្តិនៃ iCare Benefit Group ដែលបានផ្ដល់មតិយោបល់យ៉ាងមានអត្ថន័យដល់ក្រុមធុរកិច្ចថ្មីបន្ទាប់ខ្ញុំបានសូមអញ្ជើញលោកស្រីគីមតាល់តាន់ដែលជាអគ្គនាយកនិងស្ថាបនិកនៃក្រុមហ៊ុន Grow for Growth Consultant ឡើងមកលើវេទិកាដើម្បីផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីបាទសូមអរគុណ Hello and good afternoon, everyone. I just want to say thank you so much for all the startups for your presentation. It was very, very interesting. What I would like to share with you and my thoughts about, you guys coming up here and presenting is it's probably one of the best startup pitch I've seen out of the many startup pitches that I've seen so far in Cambodia. So thank you to Decho Startup Center for your mentorship and the program that you guys have gone through. For me, I see that there's a lot of passion behind your ideas and the products that you want to pitch, which is very, very important. Just like starting a business, if you don't have the passion for your ideas and your products and services, the resilience will not be there as you go through the ups and downs of attracting partners, attracting customers, and attracting investors. So I just want to say congratulations that I've seen that passion through your presentation for all of the products and the services that you want to pitch to us. The one feedback that I can give is a lot of time we focus on the products and services that we offer. I would like to see more about the customer, from the customer side. Because we know our products and our services really well, but we have to simplify our message so we can gain the attention and the traction from the customer. So we have to be a little bit more customer focused, even when we do the pitching. So treat all of us sitting in this room as your customer, not as part of your team, that we know your products well. So that's all. Thank you so much. សូមអរគុណទៅដល់លោកស្រីគីមតាល់តាន់ដែលជាអគ្គនាយកនិងស្ថាបនិកនៃក្រុមហ៊ុន Grow for Growth Consultant ដែលបានផ្ដល់មតិយោបល់ពោពេញទៅដោយខ្លឹមសារអប់រំដល់ក្រុមធុរកិច្ចថ្មីបន្ទាប់ខ្ញុំបានសូមអញ្ជើញលោក Tim Greenthal ដែលជានាយកគ្រប់គ្រងផ្នែកទីផ្សារនៃ Wing ឡើងមកលើវេទិកាដើម្បីផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីបាទសូមអញ្ជើញ Hello, everyone. First, thank you so much for having me over. I feel very privileged to be part of this event. Congratulations to the organizers. Very, very nice job for all the mentorship for this event. And big congratulations to all the startup teams. I'm amazed to see the ideas you come up with, the hard work you put in, and also the presentation skills. You really impressed me. It's very, very difficult to condense so much information in just 7 minutes, but you all managed to achieve that. So thank you for your good job. I have to say I'm pleasantly surprised when I see the quality of your work today. I'm quite amazed and I'm very hopeful for Cambodia in the future because there's so many bright minds here, as we can see. Outside of the impression that you're all very brave, you're all very capable, and you have great ideas, I would like to share just maybe some of my key points that I think are kind of necessary for you to succeed here.
And first of one is definitely courage. Without courage, that's your initial ingredient to succeed. So I wish you all to be courageous also in the future. When the problems come, when you fail, still courage is the only thing that can fuel you to go over. The second part is because many of these teams today, you have multiple co-founders, right? So when everything is nice, everyone is friends. When things go wrong, everyone is enemy very fast, right? So make sure you have that one key vision always either somewhere on the wall or just implemented in your mind constantly. And the moment the trouble arrives, just look at that and look at each other and try to remain on the same path, yeah, working together for the vision, not for any other goals, yeah, that you want to achieve. The next thing I would say is strategy, right? I always say that it's probably one of the most overused terms in Cambodia. Everyone says like, oh, we have a strategy, oh, we're so strategic. No, we're not. Yeah, we all wish to be, but we're actually not. But put so much attention into developing the right strategy when it goes to basically from your development, but then also especially for go-to-market strategy, right? Customer centricity is king. You need to understand in depth your customer, in depth, meaning analyzing every digital touch points you can have, any interaction you can have with them to really understand their behaviors, their pain points and opportunities for you where to basically serve them in a good way, right? And then the other thing that I want to emphasize is agility, right? Even if you spend a lot of time on your planning and strategy, being agile in this world is the key because things are changing so fast. There's new technology arriving. Look at AI. 2 years ago was not even close to where it's used right now, right? So you need to be very agile and nimble in terms of your planning, changing your strategies, adapting your business model to what's happening on the market, right? And last but not least is measurement. Measurement of your key objectives, right? Measurement to see are you on the right path or are you on the wrong path, right? But that means having like a Kaizen approach, right? You can never be perfect and every day you can be better is key. And you can't have a Kaizen approach if you're not measuring, if you're actually successful on the little things that then contribute to the big things. Yeah. I wish you all good luck with today's competition, with the announcement. It was very, very difficult to judge you all because all the presentations were so good. And I wish you a lot of luck and success in the future. Thank you so much for having me. សូមអរគុណទៅដល់លោក Tim Grinsall ដែលជានាយកគ្រប់គ្រងផ្នែកទីផ្សារនៃ Wing ដែលបានផ្ដល់មតិយោបល់យ៉ាងមានអត្ថន័យដល់ក្រុមធុរកិច្ចថ្មីបន្ទាប់ខ្ញុំបានសូមអញ្ជើញលោក Charles Phana ដែលជាអនុប្រធាននាយកប្រតិបត្តិបច្ចេកវិទ្យានិងនវានុវត្តន៍នៃក្រុមហ៊ុន IG អាណាចក្រ Holding ឡើងមកលើវេទិកាដើម្បីផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីបាទសូមអញ្ជើញអរគុណ start up ទាំងអស់សូមនិយាយខ្មែរសារយើងនិយាយខ្មែរ some of word ហ្នឹងឯង okay I have been joining this program 2 times the first time of charge and second time so there are a lot of improvement I think the team have more motivated walk through the program and a lot of support from the just startup the organizer thank for that I want to highlight the 3 points I want to raise for all the startup here. The first one is about your go to market strategy because I see it's a 5 months program, but most of the startup is there to go out to meet your customer, and it is very concerned by comparing our Cambodian startup to the international startup. When the startup coming up, they are ready to fight, they are ready to survive, they are ready to go out to meet the customer. The real voice, the real concern, not just assumption. But most of you, sorry to say it, most of you still in the assumption stage. That is very concerned from me. So I do hope after the competition or this program, you need to go out. You are a startup founder. You need to meet your customer. You need to really to serve them from your heart.
Okay, it linked to my second point. If you are starting your startup, it depend on your passion or depend on your market demand. Well, there are two things. A lot of startup, they are very excited with their startup, but it's not their passion. So after 5 years, they gone or they want to retire because they got the money. They want to retire. That is another issue. So how to define your startup success is how far your startup can stay compete in this business. When I talk about go, I think one of the startup have addressed it, go to digital. So now all the startup not just competing in Cambodia. When we talk about go digital, we are competing to the world. So be ready for that competition. So you need to be united. That is my last point. I saw some of the startup can be synergized together to compromise their services and to found as a good synergy team. So be open mind for cooperation between startup and another startup. Because if you are not cooperate together, when the international player come in, when they have a fund, they have advanced technology, you will be face a very difficult competition. So be united. That is my last point. Thank you. សូមអរគុណទៅដល់លោកឈោសុផានៈដែលជាអនុប្រធាននាយកប្រតិបត្តិបច្ចេកវិទ្យានិងនវានុវត្តន៍នៃក្រុមហ៊ុន IG អាណាចក្រ Holding ដែលបានផ្ដល់មតិយោបល់ពោពេញទៅដោយខ្លឹមសារអប់រំដល់ក្រុមធុរកិច្ចថ្មីជាចុងក្រោយខ្ញុំបាទសូមអញ្ជើញលោកលេងប៊ុនមេងដែលជាប្រធានផ្នែកវិនិយោគនៃក្រុមហ៊ុន Mekong Strategic Capital ឡើងមកលើវេទិកាដើម្បីផ្ដល់មតិយោបល់ដល់ក្រុមធុរកិច្ចថ្មីបាទសូមអញ្ជើញបាទអញ្ចឹងមតិខ្ញុំក៏មានអីថ្មីស្តៀងទៅនឹងគណៈកម្មការទាំង4រូបតែក៏ដំបូងសូមចូលរួម congratulation of all សាទរទៅដល់ start up ចំនួន10ហ្នឹងដែលគិតថាមានការរីកចម្រើនច្រើនពីព្រោះថាខ្ញុំបងមូលិកាបងណាក់បានជាធ្វើជាគណៈកម្មការសម្រាប់ stake ដំបូងហ្នឹងដែរឃើញថាមានការរីកចម្រើនច្រើនមែនតើដូចជាពិសេសតាក់ទងទៅនឹងរឿង market validation ហើយនិង traction អញ្ចឹងទោះបីជាមាន start up ខ្លះគាត់នៅត្រឹម ideation stage ក៏ដោយខ្ញុំឃើញថាគាត់មានបានធ្វើ survey ឲ្យបានច្រើនដើម្បីបញ្ជាក់ថា validate ថាវាពិតជាមាន problem ហ្នឹងហើយនឹង solution ហ្នឹងគឺវាពិតជាអាចដោះស្រាយបញ្ហាហ្នឹងបានអញ្ចឹងខ្ញុំមាន feedback តាធំចំនួន2តែក៏អត់មានអីប្លែកពីគណៈកម្មការផ្សេងៗទៀតណាបាទអញ្ចឹងទី1ហ្នឹងគឺទៅលើរឿង traction នៃ market validation នឹងឯងពីព្រោះថាខ្ញុំជា investor មួយខ្ញុំបាន work ជាមួយនឹង investee យើងចំនួន10គឺមុននឹងគឺ start up មួយតែតែមានគំនិត idea របស់យើងហើយតែគ្រាន់ថា investor គឺចង់បានមួយជាផុសតាងថា idea របស់យើងហ្នឹងគឺអាចនឹង work ហ្នឹងគឺផុសតាំងអីខ្លះគឺ attraction នឹងឯងគឺថាតើយើងអាចកើនចំនួន user បានប្រមាណឧទាហរណ៍ថាយើង start ពី free user ថាតើឥឡូវហ្នឹងមានប្រមាណអ្នកហើយដែលអាច pay លុយយើងអាច monetize បានហើយថាតើអ្នកដែលអត់ promote pay លុយឬក៏យើងអាច monetize បានហ្នឹងថាតើវាមានមូលហេតុអីក៏ខនឹងគោលតែយើងអាចដោះស្រាយអីបានអញ្ចឹងយើងដល់អញ្ចឹងក្នុងនាមយើងជា start up ដែល team គាត់ប្រើពាក្យ agility ហ្នឹងគឺបានថាយើងមានភាពរហ័សរហួនក្នុងការផ្លាស់ប្ដូរកែប្រែនិងគោលការណ៍យុទ្ធសាស្ត្ររបស់យើងបាទអាហ្នឹងទី1 feedback ទី2ខ្ញុំចង់ក្រោយហ្នឹងគឺសម្រាប់ team ឯងព្រោះថានៅក្នុងថ្ងៃនេះវាមានអ្នកឈ្នះតែ3ទេតែគាត់ថាវាមិនមែនជា the end of the journey សម្រាប់ start up របស់យើងហ្នឹងព្រោះថា journey របស់ start up គឺវាវែងឆ្ងាយវាមានការលំបាកវាមានឡើងវាមានចុះបាទអញ្ចឹងគាត់ថាខ្ញុំគិតថាអីដែលសំខាន់សម្រាប់ start up ហ្នឹងគឺ team ហ្នឹងឯងគឺយើងត្រូវរក្សា team របស់យើងឲ្យបានល្អរក្សា culture របស់យើងឲ្យបានល្អបាទហើយសង្ឃឹមថាវគ្គ DPA នេះនឹងផ្ដល់ជា resource ជាច្រើនឬ knowledge ជាពិសេសហ្នឹងរឿង
partner ជា mentor ជា advisor យើងច្រើនមកដែលយើងអាចទាំងថ្ងៃអនាគតទៀតយើងអាច rely បានយើងអាចសាកសួរគាត់រៀនបន្ថែមគាត់ទៀតបានបាទអរគុណច្រើនខ្ញុំមានតែប៉ុណ្្នឹងឯង សូមអរគុណទៅដល់លោកលេងប៊ុនមេងដែលជាប្រធានផ្នែកវិនិយោគនៃក្រុមហ៊ុន Mekong Strategic Capital ដែលបានផ្ដល់មតិយោបល់ដ៏មានអត្ថន័យដល់ក្រុមធុរកិច្ចថ្មីជាមួយនឹងមតិយោបល់ដ៏មានសារៈសំខាន់ដែលត្រូវបានផ្ដល់ដោយគណៈកម្មការកិត្តិយសរួចមកខ្ញុំសង្ឃឹមថាក្រុមធុរកិច្ចថ្មីនីមួយៗនឹងចាប់យកនូវចំណុចល្អៗទាំងនេះដើម្បីអភិវឌ្ឍអាជីវកម្មរបស់ខ្លួនឲ្យកាន់តែប្រសើរឡើងថែមមួយកម្រិតទៀតគណៈពេលនេះដែរកម្មវិធីឈានចូលមកកាន់ការសម្រាប់ពិសាអាហារថ្ងៃត្រង់និងការបូកស្របន្ទុកដោយគណៈកម្មការកិត្តិយសដូច្នេះសូមលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់អញ្ជើញពិសាអាហារថ្ងៃត្រង់នៅភោជនីយដ្ឋាននៃសន្តាគារ Oakwood Premier ភ្នំពេញដោយប្រើប្រាស់คูปនដែលបានផ្ដល់ជូនដោយក្រុមការងាររបស់យើងខ្ញុំចំពោះលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ដែលកំពុងទស្សនាការផ្សាយបន្តផ្ទាល់តាមរយៈបណ្ដាញសង្គម Facebook ផ្លូវការរបស់មជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោយើងនឹងត្រឡប់មកកាន់កម្មវិធីវិញនាវេលាម៉ោង 2 រសៀលសូមអរគុណ ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រង់ចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយៗពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគ្រប់គ្រងដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglow យើង
សហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគ្រប់គ្រងដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណាប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ 10% ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីកចម្រើនប៉ុណ្ណឹងដែរតែខ្ចីហើយតែសុំពីអ្នកឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានាដើម្បីទទួលបានអនុទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាតហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែន
រងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាតិកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអតិភិបផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រង់ចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគ្រប់គ្រងដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅមកនោះណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ 10% ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីកចម្រើនប៉ុណ្ណឹងដែរតែខ្ចីហើយតែ សុំពីអ្នកឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអនុទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែន គ
គម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាណាចក្រកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់$200 លានឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រង់ចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគ្រប់គ្រងដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ 10% ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីកចម្រើនប៉ុណ្ណឹងដែរ តែខ្ចីហើយតែ សុំពីអ្នកឯកសារចង់មានទ្រព្យធានាដែរឬទេបង មានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអាណត្តិធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរ ហេលុយមែន គ
គម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាណាចក្រកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់$200 លានឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអតិភិបផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebank.cambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118 ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រង់ចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគ្រប់គ្រងដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅហ្នឹងណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ 10% ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីកចម្រើនប៉ុណ្ណឹងដែរ តែខ្ចីហើយតែ សុំពីអ្នកឯកសារចង់មានទ្រព្យធានាដែរឬទេបង មានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអនុទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME Bank ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរ ហេលុយមែន គ
គម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាតិកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអតិភិបផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118 ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញMallកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅរកនោះណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10% ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរ តែខ្ចីហើយតែ សុំពិនិត្យឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអាណត្តិទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME បែងធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែន គ
ម្រងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាណាចក្រកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រងចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញមកកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគម្រោងល្អការងារត្រូវការដើមទុនតែមិនដឹងទៅរកនោះណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10%ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរ តែខ្ចីហើយតែ សុំពិនិត្យឯកសារចុះមានទ្រព្យធានាដែរឬទេបងសម្រាប់មានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអាណត្តិទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME បែងធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរហេលុយមែន គ
គម្រោងហិរញ្ញប្បទានគ្មានទ្រព្យធានារបស់ធនាគារ SME ត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ការគាំទ្រដល់ម្ចាស់សហគ្រាសក្នុងប្រទេសជាណាចក្រកម្ពុជាមានទំហំហិរញ្ញប្បទានរហូតដល់200លានរៀលឬ$50,000អាមេរិកជាមួយលក្ខខណ្ឌអនុគ្រោះនិងអត្រាការប្រាក់ប្រចាំឆ្នាំទាបត្រឹមតែ 7.5% តែប៉ុណ្ណោះធនាគារ SME ជាធនាគារគោលនយោបាយដែលបានផ្ដួចផ្ដើមនិងបង្កើតឡើងដោយរាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងផ្ដល់ហិរញ្ញប្បទានដែលមានលក្ខខណ្ឌអនុគ្រោះជាពិសេសការប្រាក់ទាបដើម្បីគាំទ្រសហគ្រាសធុនតូចនិងមធ្យមទូទាំងប្រទេសកម្ពុជាធនាគារមានបេសកកម្មផ្ដល់ហិរញ្ញប្បទាននិងសេវាធនាគារពាណិជ្ជដើម្បីលើកស្ទួយឧស្សាហកម្មកែច្នៃម្ហូបអាហារផលិតកម្មក៏ដូចជាវិស័យអាទិភាពផ្សេងទៀតសូមមកកាន់ការិយាល័យសាខាណាមួយដែលនៅជិតលោកអ្នកបំផុតដើម្បីទទួលបានការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ www.smebankcambodia.com.kh ឬទំនាក់ទំនងលេខទូរស័ព្ទ096 811 1118ធនាគារវិញកំពុងធ្វើការផ្លាស់ប្ដូរយ៉ាងធំធេងទៅលើមធ្យោបាយអនុម័តប្រាក់កម្ចីដោយការផ្ដល់ជូនប្រជាជនកម្ពុជារាប់លាននាក់បានភ្លាមអតិថិជនគ្រាន់តែបើកគណនីធនាគារវិញតាមកម្មវិធីទូរស័ព្ទវិញរួចចុចលើរូបសញ្ញាកម្ចីហើយអាចស្នើសុំកម្ចីឆាប់រហ័សបានដោយមិនចាំបាច់តម្រង់ជួរមិនត្រូវការបំពេញសំណុំឯកសារមិនចាំបាច់រង់ចាំការអនុម័តនិងមិនទាមទារអ្នកធានាឡើយគ្រាន់តែស្នើសុំងាយពីផ្ទះតាម Digital នោះអ្នកនឹងទទួលបានប្រាក់កម្ចីភ្លាមប្រើប្រាស់កម្ចីឆាប់រហ័សរបស់ធនាគារវិញដើម្បីទិញនូវផលិតផលដែលអ្នកចង់បានពីវិញមកកាន់តែអស្ចារ្យនិងឆាប់រហ័សប្រសិនបើអ្នកមានគណនីបើកប្រាក់ខែតាមវិញអ្នកអាចស្នើសុំកម្ចីបានភ្លាមគ្រាន់តែស្នើសុំតាមកម្មវិធីទូរស័ព្ទវិញនោះអ្នកនឹងទទួលបានការអនុម័តនិងការផ្ដល់ជូនប្រាក់កម្ចីក្នុងរយៈពេលខ្លីមិនដល់10នាទីឡើយបញ្ហាដោះស្រាយបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR Print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកកិត្តលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោក
ក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជា ចង់ដឹងពីរូបមន្តសម្ងាត់ដែលជួយយើងគ្រប់គ្រងអាជីវកម្មបានកាន់តែប្រសើរទេមកនេះមកខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាសូមណែនាំ ABA Merchant ជាកម្មវិធីចំនួនថ្មីនៃ Payway Mobile ពី ABA ជាមួយនឹងមុខងារកាន់តែប្រសើរដែលអាចជួយសម្រួលក្នុងការធ្វើអាជីវកម្មរបស់អ្នកកាន់តែមានប្រសិទ្ធភាពជាមួយ ABA Merchant អ្នកអាចទទួលប្រាក់ទូទាត់ពីធនាគារណាក៏បានដោយឥតគិតថ្លៃមិនថាអ្នកមានហាងផ្ទាល់ឬលក់តាមអនឡាញហើយថែមទាំងអាចស្នើសុំ QR print ដើម្បីឲ្យក្រុមការងារ ABA យកប្រគល់ជូនដល់ទីតាំងទៀតផងគ្រប់គ្រងបុគ្គលិកគិតលុយនិងចំណូលគ្រប់សាខាហើយទទួលបានសារជូនដំណឹងភ្លាមរាល់ពេលទទួលប្រាក់ដោយមិនចាំបាច់នៅក្នុងហាងផ្ទាល់គ្រប់ពេលនោះទេហើយសំខាន់ជាងនេះទៀតអ្នកអាចទាញយករបាយការណ៍លក់យ៉ាងលម្អិតបានគ្រប់ពេលរួមជាមួយមុខងារពិសេសជាច្រើនទៀតប្រើកម្មវិធី ABA Merchant អត់អស់ថ្លៃសេវាទេអញ្ចឹង download កម្មវិធី ABA Merchant ហើយចុះឈ្មោះអាជីវកម្មរបស់អ្នកឥឡូវនេះឈប់សិនបងចុះបើខ្ញុំអត់សូវចេះប្រើកម្មវិធីហ្នឹងមានវីដេអូណែនាំពីរបៀបប្រើអត់ចាមានលោកអ្នកអាចចូលទៅកាន់ YouTube របស់ ABA ហើយមើលវីដេអូរបស់ខ្ញុំណែនាំអំពីរបៀបប្រើប្រសិនបើអ្នកត្រូវការជំនួយបច្ចុប្បន្នធនាគារវិញកំពុងផ្ដល់នូវសេវាកម្មកាន់តែធំនិងសម្បូរបែបបំផុតជូនដល់អតិថិជនក្នុងចំនួនតម្រូវការដ៏ច្រើនលើសលប់យើងបានបម្រើសេវាកម្មជូនអតិថិជន12លាននាក់នាឆ្នាំកន្លងទៅនិងបានគាំទ្រដល់ស្ថាប័នហិរញ្ញវត្ថុជាង90ស្ថាប័នក្នុងការប្រមូលនូវកម្ចីរបស់ខ្លួនពីគ្រប់ទិសទីនៅទូទាំងកម្ពុជាក្រុមហ៊ុនសាជីវកម្មជាង 5000 ស្ថាប័នបានសហការជាមួយវិញក្រសួងស្ថាប័នរាជរដ្ឋាភិបាលជាង10ស្ថាប័នបានសហការជាមួយវិញហើយសហគ្រាសខ្នាតតូចនិងមធ្យមរាប់ពាន់ស្ថាប័នទៀតបានប្រើប្រាស់វិញជាមធ្យោបាយសម្រាប់ការទូទាត់និងប្រមូលប្រាក់ផងដែរយើងផ្ដល់ជូននៅបណ្ដាញកម្មវិធីផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេបំផុតនៅកម្ពុជាតាមរយៈការចាប់ដៃគូដ៏រឹងមាំជាមួយក្រុមហ៊ុនធំលំដាប់អន្តរជាតិដូចជា Mastercard, Visa, Alipay, WeChat, Western Union, MoneyGram, Ria និង Trendglo យើងសហការជាមួយបណ្ដាញដៃគូជាច្រើនដើម្បីពង្រឹងសេវាកម្មផ្ទេរប្រាក់ទូទាំងពិភពលោកក្នុងការជួយដល់ពលករចំណាក់ស្រុកនិងជនបរទេសដែលរស់នៅកម្ពុជាដើម្បីផ្ញើប្រាក់ទៅជាង190ប្រទេសបានភ្លាមក្នុងនាមធនាគារវិញយើងជឿជាក់ក្នុងការផ្ដល់ជូនប្រជាជនកម្ពុជានៅសេវាកម្មធនាគារកាន់តែងាយស្រួលបំផុតដូច្នេះប្រសិនបើអ្នកគិតថាធនាគារណាមួយធំនោះសូមសាកសួរខ្លួនឯងថាតើពិតជាធំដូចធនាគារវិញដែរឬទេធនាគារវិញធនាគារសម្រាប់ប្រជាជនកម្ពុជាពិសិដ្ឋជាម្ចាស់ក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យាក្នុងស្រុកមួយដែលកំពុងផ្ដល់សេវាកម្មនិងទទួលគំរូល្អការងារត្រូវការដើមទុនតែមិនដឹងទៅរកនោះណា ប៉ុន្តែដើម្បីទទួលបានគម្រោងល្អៗទាំងនោះគាត់ត្រូវមានដើមទុនក្នុងការបង្កើនសមត្ថភាពធនធានមនុស្សនិងពង្រឹងបច្ចេកវិទ្យារបស់ខ្លួនការងារនៅ10%ទៀតត្រូវបានគម្រោងល្អមួយហ្នឹងហើយតែតោះត្រង់ខ្វះដើមទុនហ្នឹងមកចុះមិនខ្ចីធនាគារក្រុមហ៊ុនរីចម្រើនប៉ុណ្ណឹងដែរ តែខ្ចីហើយតែ សុំពីអ្នកឯកសារចុះមានទ្រព្យធានាដែរឬទេបងត្រូវមានឯកសារអត្តសញ្ញាណប័ណ្ណនិងជាពិសេសទ្រព្យធានា ដើម្បីទទួលបានអាណត្តិទានធនាគារយើងខ្ញុំតម្រូវឲ្យបងមានទ្រព្យធានាជាដាច់ខាត ហើយចុះមានទៅសួរធនាគារ SME អត់ SME បែង ធនាគារ SME អត់ទ្រព្យធានាក៏ខ្ចីបានដែរ ហេលុយមែន គម្រោងហិរញ្ញប្បទាន